ខ្ញុំគណៈអាត្មាសូមនមស្ការចំពោះបកណាគុណម្ចាស់គ្រប់ព្រះអង្គទីគោរពសក្ការៈនិងសូមចម្រើនពរញាតិញោមជនរួមជាតិទាំងក្នុងនិងក្រៅប្រទេសជាទីមេត្រីសារជាថ្មីម្ដងទៀតខ្ញុំគណៈអាត្មាសូមធ្វើការផ្សាយបន្តផ្ទាល់ជាមួយនឹងបកណាគុណម្ចាស់4ព្រះអង្គសារជាថ្មីខ្ញុំគណៈអាត្មាទាំង4ព្រះអង្គសូមសម្ដែងការសោកស្ដាយដោយសារប្រព័ន្ធអ៊ីនធឺណិតមានល្បឿនតិចហើយមិនអាចអូសកម្មវិធីនៃការផ្សព្វផ្សាយចូលរួមចំនួន4ព្រះអង្គមកពីប្រទេសផ្សេងគ្នានឹងបានដំណើរការដោយស្រួលដោយសារប្រព័ន្ធអ៊ីនធឺណិតរអាក់រអួលទើបប្រធានបទដដែលនេះលើកមកនិយាយសម្ដែងជូនញាតិញោមហើយបែរជាដាច់ទៅវិញញាតិញោមចូលមកតាមដានស្ដាប់ហើយមិនទាន់នឹងបានចាប់ដើមដំណើរការប្រគិនបកណាប្រគុណម្ចាស់ទទួលវិញសម្រាប់ធ្វើការបកស្រាយបន្តផងក៏អ៊ីនធឺណិតនឹងដាច់បាត់ទៅអញ្ចឹងវិលត្រឡប់មកនឹងកម្មវិធីផ្សាយទៅលើប្រធានបទសម្រាប់រាត្រីនេះថាតើធ្វើយ៉ាងដូចម្ដេចទៅពរត់ខ្មែរឬក៏ធ្វើយ៉ាងម៉េចទៅពរត់ខ្មែរមានភាពជាម្ចាស់ពេញលេញឆ្លោះពេញចាំងឬទស្សនៈធ្វើដូចម្ដេចទៅពរត់ខ្មែរមានភាពជាម្ចាស់ពេញលេញខ្ញុំគណៈអាត្មាសូមទាញទិលហើយក៏ជាស្ដែងដែលកាលពី2សប្តាហ៍មុនខ្ញុំគណៈអាត្មា3ព្រះអង្គបានធ្វើការបកស្រាយអត្ថាធិប្បាយពញ្ញុលអំពីខ្មែរពរុតខ្មែរប្រទេសខ្មែរជាតិនឹងបាត់បង់ភាពជាម្ចាស់ដូច្នេះហើយបានថ្ងៃនេះប្រធានបទចាស់ដែលសល់កន្លងមកយើងនឹងយកមកធ្វើការបកស្រាយឲ្យញាតិញោមជនរួមជាតិក្នុងនិងក្រៅប្រទេសនឹងធ្វើការពង្រឹងស្មារតីបង្កើនមនសិការការពារឧត្តមគតិជាតិរបស់ខ្លួនដើម្បីធ្វើឲ្យពរុតម្ចាស់ប្រទេសនិងជាតិសាសន៍មួយមានភាពជាម្ចាស់ពេញលេញហើយតាមការធ្វើការឆ្លុះពេញចាំងអំពី comment មតិយោបល់របស់ញាតិញោមដែលបានចូលរួមធ្វើការតាមដានស្ដាប់ការផ្សាយរបស់ខ្ញុំគណៈអាត្មាកាលពី2សប្តាហ៍មុនគាត់បានលើកឡើងថាប្រជាពលរដ្ឋខ្មែរមិនដែលធ្លាប់មានភាពជាម្ចាស់ពេញលិញម្ដងណាទេហើយទស្សនៈនៃការឆ្លុះពេញចាំងរបស់ញាតិញោមនេះខ្ញុំគណៈអាត្មាសូមទាញបញ្ជាក់អំពីព្រឹត្តិការណ៍ដែលកើតឡើងកាលពីថ្ងៃម្សិលមិញនៅឯក្រុងកំពង់សោមខេត្តព្រះសីហនុយើងបានមើលឃើញថាអាជ្ញាធររបស់ខេត្តព្រះសីហនុបានប្រើប្រាស់កម្លាំងអាជ្ញាធរប្រើប្រាស់ឡានរបស់រដ្ឋប្រើប្រាស់ថវិការបស់រដ្ឋដើម្បីទៅគម្រាមហែងប្រជាពលរដ្ឋដែលជាម្ចាស់អំណោយអយរដ្ឋាភិបាលចៃវាយម្ចាស់អំណោយអយរដ្ឋាភិបាលចៃវាយគឺពួកគាត់ជាអ្នកបងពួនជូនរដ្ឋឲ្យរដ្ឋមានថវិការចូលក្នុងកញ្ចប់ថវិការបស់រដ្ឋដើម្បីប្រើប្រាស់ការពារប្រជាពលរដ្ឋប៉ុន្តែផ្ទុយទៅវិញយើងឃើញថាពលរដ្ឋម្ចាស់ប្រទេសពលរដ្ឋម្ចាស់ភូមិកំណើតពលរដ្ឋម្ចាស់ដីរងការគម្រាមហែងរហូតដល់មានការវាយប្រហារទៅជាហិង្សាបង្ករបួសស្នាមដល់ប្រជាពលរដ្ឋម្ចាស់ប្រទេសហើយយើងមើលឃើញមួយទៀតពលរដ្ឋខ្មែរម្ចាស់ប្រទេសបើមានចន្លោះជាមួយជនបរទេសជិតខាងមានជនជាតិយួននិងជនជាតិថៃជាដើមខ្មែរបានត្រឹមតែជាអ្នករងគ្រោះចំពោះទង្វើអសិលធម៌ពីជនបរទេសដែលរស់នៅប្រទេសជិតខាងរបស់យើងតែប៉ុណ្ណោះហើយយើងបានបាត់បង់អធិបតេយ្យភាពបន្តិចម្ដងបន្តិចម្ដងដោយញាតិញោមជនរួមជាតិជ្រាបស្រាប់ហើយគឺវិសាលភាពប្រទេសខ្មែរកាលពីអតីតកាលមហាធំធេងមានវិសាលភាពគ្របដណ្ដប់ស្ទើរតែទៅដល់ប្រទេសភូមាឯណោះប៉ុន្តែសប្តាហ៍យើងធ្វើដំណើរពីទីក្រុងភ្នំពេញទៅកាន់ព្រំប្រទល់មិនបាន5ម៉ោងផងយើងធ្វើដំណើរទៅដល់ព្រំប្រទល់ខ្មែរបាត់ហើយដូច្នេះដើម្បីធ្វើឲ្យពលរដ្ឋខ្មែរមានភាពជាម្ចាស់ខ្ញុំគណៈអាត្មាដើម្បីបានជាទស្សនៈជូនញាតិញោមសូមរតនានុមន្តប្រដេយប្រគុណធិតធម្មោរស់ប៊ុនថនចាប់ផ្ដើម
ធ្វើការបកស្រាយអត្ថាធិប្បាយតើពុរដ្ឋខ្មែរធ្វើយ៉ាងណាខ្លះដើម្បីបានភាពជាម្ចាស់សូមរិទ្ធិនេនិមន្តកណាយាយចំពោះអង្គរូតព្រះណោនបង្ហាញការពិតដល់ប្រជាពលរដ្ឋបើសិនជាប្រជាពលរដ្ឋលោកយល់ដឹងពិតប្រកបប្រជាពលរដ្ឋលោកយល់អំពីកាតព្វកិច្ចយល់អំពីកណិយកិច្ចយល់អំពីសិទ្ធិសេរីភាពរបស់គាត់គាត់នឹងប្រើប្រាស់សក្តានុពលប្រើប្រាស់សេរីភាពប្រើប្រាស់សិទ្ធិរបស់គាត់ក្នុងការសម្ដែងចិត្តជួបវាសនាសម្រាប់ខ្លួនគាត់ផ្ទាល់សម្រាប់ប្រទេសជាតិរបស់ខ្លួនប៉ុន្តែបើចំពោះជនបដិការវិញគឺគេព្យាយាមបិទអាកាសព្យាយាមបិទសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋមិនឲ្យប្រជាពលរដ្ឋមានឱកាសលើឧទាហរណ៍បច្ចុប្បន្ននេះក៏ដូចជាអតីតកាលថ្មីៗនេះគឺគេបិទអាកាសមិនឲ្យប្រជាពលរដ្ឋបានឱកាសជ្រើសរើសមេដឹកនាំដែលខ្លួនពេញចិត្តហើយទោះបីជ្រើសរើសមេដឹកនាំដែលខ្លួនពេញចិត្តហើយគឺគេបំផ្លាញស្ថាប័នបំផ្លាញក្រមប្រសាឃុំសង្កាត់ដែលកើតចេញពីឆន្ទៈរបស់ប្រជាពលរដ្ឋនេះបង្ហាញឲ្យឃើញថាគេអត់ចង់ឲ្យប្រជាពលរដ្ឋមានភាពជាម្ចាស់ទេដោយសារទី1គឺគេព្យាយាមបិទឱកាសកុំឲ្យប្រជាពលរដ្ឋមានឱកាសទោះបីតែឱកាសនៃការរស់រានមានជីវិតលើលើទឹកដីភូមិឋានទឹកដីដងតារបស់ខ្លួនសម្បត្តិធនធានធម្មជាតិដែលខ្លួនត្រូវអាស្រ័យតាមច្បាប់ធម្មជាតិនឹងក៏គេមិនចង់ឲ្យខ្មៅយើងមានសិទ្ធិសេរីភាពនិងទទួលអាស្រ័យផលបានដែរអញ្ចឹងបើចំពោះចេតនាគំនិតរបស់ខ្ញុំកណាផ្នែកភាពវិញគឺថាយើងត្រូវតែព្យាយាមចែកចម្លែកហើយចំណេះដឹងព្យាយាមបង្ហាញការពិតដល់ប្រជាពលរដ្ឋហើយបើកាលណាប្រជាពលរដ្ឋលោកបានយល់ដឹងហើយលោកនឹងបំពេញកាតព្វកិច្ចកណិកិច្ចប្រើសិទ្ធិរបស់គាត់សម្រាប់ជួបវាសនាសម្រាប់ខ្លួនគាត់ព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ប្រើប្រាស់យន្តការគោលធម៌របស់ព្រះអង្គមួយគឺថាសន្តិភិកោធ្វើម៉េចឲ្យប្រជាពលរដ្ឋនឹងដឹងពិតឃើញពិតជាឧទាហរណ៍ដែលគេជឿព្រះអង្គទៅបាននោះគឺព្រះអង្គមិនមែនប្រើអភិនិហាប្រើបារមីរឿងស្អីដែលអាកំបាំងឬក៏ទេថាមើលមិនឃើញដាក់ម្លឹងទេគឺថាព្រះអង្គជាយាងនិមន្តពីតំបន់មួយទៅតំបន់មួយក្នុងរយៈពេល45ឆ្នាំជាមួយនឹងសាវករបស់ព្រះអង្គយកការពិតនឹងទៅបញ្យលប្រជាប្រដ្ឋឲ្យយល់ថាមនុស្សមានតម្លៃដូចគ្នាមនុស្សគឺគ្មានណាថាអាចជិះជាន់លើមនុស្សបានទេចំណងតគឺថាត្រូវតែប្រើប្រាស់វិធីសេរីភាពរបស់ខ្លួននឹងចឹងហើយក្រោយពីព្រះអង្គពន្យល់ប្រជាប្រដ្ឋយល់ហើយប្រជាប្រដ្ឋអ្នកសម្រេចចិត្តដូច្នេះក្នុងនាមយើងជាប្រសងក្នុងនាមយើងជាពុទ្ធបរិស័ទជាម្ចាស់ប្រទេសនឹងយើងបង្ហាញការពិត
ហើយរដ្ឋាភិបាលកុម្មុយនីស្តរដ្ឋាភិបាលលោកហ៊ុនសែនបច្ចុប្បន្នរបបដឹកនាំបច្ចុប្បន្ននេះគឺព្យាយាមបិទបាំងការពិតមិនឲ្យប្រជាពលរដ្ឋដឹងឮពីការពិតទេប៉ុន្តែដោយសារបច្ចេកវិទ្យាសម័យទំនើបនេះប្រព័ន្ធព័ត៌មានកាន់តែទូលំទូលាយពលរដ្ឋកាន់តែដឹងការពិតប៉ុន្តែជាមួយនឹងការដឹងការពិតហ្នឹងគឺគេព្យាយាមមិនឲ្យប្រជាពលរដ្ឋនឹងមានឱកាសក្នុងការសម្រេចចិត្តឧទាហរណ៍ដូចគេព្យាយាមមិនឲ្យពលរដ្ឋទៅបោះឆ្នោតព្យាយាមបំផ្លាញឆន្ទៈរបស់ប្រជាពលរដ្ឋព្យាយាមបំផ្លាញគណៈបកប្រឆាំងជាជំនឿរបស់ប្រជាពលរដ្ឋចឹងតាមយុហោហើយចូលឃើញថាហើយសូមឧទាហរណ៍នៅក្នុងសង្គមបច្ចុប្បន្ននេះប្រៀបដូចជាសង្គមចចកសង្គមឆ្កែសង្គមសត្វដេវឆានអញ្ចឹងជាប្រធានតឧទាហរណ៍សាមញ្ញមួយឆ្កែអ្នកស្រុកក៏ដោយឆ្កែព្រៃក៏ដោយបើចង់ណាយើងកាន់តែខ្លាចគឺកាន់តែខំយើងកណាស់ស្មាធ្លាប់នៅពីក្មេងមកឆ្កែខ្លះហ្នឹងបើចង់ណាយើងរត់វាកាន់តែដេញយើងកូនឆ្កែតូចតូចហ្នឹងអញ្ចឹងហើយបើចង់ណាយើងឈប់រត់គឺវាលែងហ៊ានដេញយើងដែរអាហ្នឹងចង់បង្ហាញថាម៉េចចង់បង្ហាញថាបើកាលណាយើងនៅតែខ្លាចយើងនៅតែបាក់ស្បាក់យើងនៅតែព្រមឲ្យគេជីកជាន់ព្រមឲ្យគេគំរាមកំហែងព្រមឲ្យគេបំបាត់សិទ្ធិសេរីភាពរបស់យើងគេសម្រេចជោគវាសនាជំនួសយើងអាហ្នឹងគឺយើងនៅតែអត់មានឱកាសនៅតែអត់មានភាពជាម្ចាស់អញ្ចឹងហើយក្នុងសង្គមសត្វដេរឆានជាពិសេសសង្គមប្រកាហ្នឹងគឺគេព្យាយាមសម្លុតគំរាមកំហែងព្យាយាមបិទបាំងការពិតហើយបើកាលណាប្រជាពលរដ្ឋនៅតែខ្លាចការគម្រាមកំហែងនេះគឺយើងនៅតែបាត់បង់ឱកាសអញ្ចឹងមកជួបបាយការគិតពិចារណារបស់ខ្ញុំកណាយល់ឃើញថាទី1យើងត្រូវបង្ហាញការពិតដល់ប្រជាពលរដ្ឋហើយបើប្រជាពលរដ្ឋយល់ពីការពិតហើយយើងត្រូវរកមកជួបបាយផ្ដល់ឱកាសឲ្យគាត់ឧទាហរណ៍ថាគណៈបកជារំដាយជាពហុបកជាប្រទេសគណៈបកសង្គ្រោះជាតិនឹងហើយជាការផ្ដល់ឱកាសឲ្យគាត់ដើម្បីឲ្យគាត់សម្រេចចិត្តហើយគាត់ជ្រើសរើសមេដឹកនាំនឹងដើម្បីមេដឹកនាំនឹងបំរើគាត់ឲ្យគាត់មានភាពជាម្ចាស់អញ្ចឹងហើយមាន3ចំណុចដែលខ្ញុំកណាចង់ជូនទៅញាតិញោមទី1គឺញាតិញោមត្រូវសិក្សាយល់ឲ្យបានដឹងច្បាស់ការពិតហើយទី2គឺត្រូវយកឱកាសរបស់ខ្លួនឲ្យបានហើយបើយកឱកាសរបស់ខ្លួនបានហើយត្រូវមានភាពក្លាហានដើម្បីនឹងសម្រេចជោគវាសនាសម្រាប់ខ្លួនយើងនិងជាតិរបស់យើងដូចនេះក្នុងនាមសូមចូលរួមខ្លីៗប៉ុណ្ណេះសូមប្រគេននាទីនេះទៅព្រះអង្គសម្រាប់ពលដើម្បីបញ្ជាក់ទស្សនៈយោបល់ជាជាតិចូលទស្សនៈសូមផលគ្រប់អរគុណគុណម្ចាស់តតមកលោករួមគាត់បានចូលរួមការបកស្រាយចំពោះបញ្ហាកម្មបានលើកឡើងថាមានការធ្វើប្រមេមេមានភាពមានចាញ់ទីនេះខ្ញុំគណៈអាសូមធ្វើការឆ្លុះយ៉ាងជាជាប្រធានពីគណៈដាក់ពលរដ្ឋទាំងទីមានភាពមានចាញ់ទីនេះតាមយើងទៅលើមើលទៅភាពជារូបជាទៅភាពជាចាញ់ទីនេះឲ្យប្រើប្រាស់ជាបងបានទី2រួមដោយមានការរៀបរៀងហើយមានការផ្លាស់ទី3គឺមានសិទ្ធិគ្រប់គ្រងក្នុងការសម្រេចចិត្តជ្រើសរើសមីដើមនៃគ្រូឆ្លងដែរទី3គឺមានចំណូលរួមបានសំរុំសេដ្ឋកិច្ចពេញលេញអពជាពលរដ្ឋអាចបំពេញគ្រប់គ្រងតាមវិធីដែលខ្លួនចង់ធ្វើវិធីដែលខ្លួនចង់ពេញដើម្បីជាជីវិតរបស់ខ្លួនហើយបើយើងតាមមានពីពុទ្ធសាសនាសិទ្ធិពេញលេញរបស់មនុស្សនេះជាអកបុលនេះហើយជាមនុស្សនេះ
គឺត្រូវតែមានឱកាសគ្រប់គ្រាន់ក្នុងការចិញ្ចឹមជីវិតដោយសមាហារីវហើយទីស្ថាននេះទៀងទីស្ថានគឺពោលថារបស់សមាហារសំជាម្ចាស់ចូលលើលើត្រូវការអន្តរទីគួរគ្រប់គ្រាន់គ្រប់គ្រាន់អាចមានឱកាសពីព័ត៌មានគ្រប់គ្រាន់ដើម្បីបានផ្លាយទៅជាប្រព័ន្ធដើម្បីបានផ្លាយទៅជាពុត្រត្រាដើម្បីបានផ្លាយជាអនាគតដើម្បីបានផ្លាយទៅជាបុគ្គលរួមរត់ចាប់ចាប់បានតែតែជួបពុទ្ធិភាពគុំគុំម៉ែយើងមើលទៅដែលថាពុទ្ធិភាពម៉ែបានពីជាស្បាត់បាត់កតាក្នុងដូចជាណានាបានបានគូសុភីនិងភីញាញោមបំបញ្ញាហើយបីបានជាភីជាចិត្តដែលទូតតាមគ្រប់រូបផងបានធ្វើការថាខ្លះហើយប៉ុន្តែតែបីទទួលបានសិលណាក់ទេពីប្រកាសណាម្ចាស់ជាមិនមិនទាំងប្រអរទូមកស្រ័យក្នុងពីនេះដល់វិនិច្ឆ័យប្រកាសណាម្ចាស់ជាដែលគុណសង្ឃបារោគុណណាសូមអរគុណធ្វើការចាប់អារម្មណ៍ថាថាទៅរួតមែនមែនរួតមិនមានការផ្លាស់ឬក៏រួតមែនមែនគុំតែរួតមានការផ្លាស់ដែរបើសិនជារួតមែនរួតមានការផ្លាស់ដែរដូចជាបច្ចុប្បន្នរបស់ថ្ងៃនេះទៅរួតមែនមែនមានភាពជាចាស់ហើយនៅបើរួតមែនមែនយើងមិនមានភាពជាចាស់ទេទៅប្រសងគ្រប់អង្គនៃទីពឹងសង្ឃគេសារណាញ៉ាំមានជាទីពឹងមកញាញោមបាត់បាត់ទៅសង្ឃទៅដើរពីនេះជំរុញនឹងលើកទៅកាន់យ៉ាងណាដើម្បីឲ្យញាញោមជួនជាយើងមានភាពជាចាំរំរានក្នុងក្រុមចាស់អរគុណសម្រាប់ចង់សូមផ្អែកគុំបងគ្រូក៏បងទីស្ការៈហើយសូមផ្អែកគុំប្រសងទូទាំងពិភពលោកផងដែរហើយសូមជំរាបពរដល់លោកលោកស្រីទាំងអស់គ្នាតាមបណ្ដាញ Facebook ដែលសង្គមទាំងអស់គ្នាដោយសេចក្តីរាប់អានថ្ងៃនេះខ្ញុំកូដាអាត្មាមានឱកាសជាលើកដំបូងហើយដែលបានជួបបងគ្រូវាគ្មិនដល់ចំណានទាំង3ទាំង4ព្រះអង្គណាហើយក៏ជាឱកាសនៃការចូលរួមបកស្រាយបញ្ហាខ្លះតទៅនឹងសង្គមខ្មែរយើងបច្ចុប្បន្នហើយដូចជាញាតិញោមក៏ដូចជាកណ្ដាគុំចាស់បានជ្រាបនៅលើប្រធានបទដែលព្រះអង្គគ្រូបានតាក់រួចហើយហើយអញ្ចឹងចូលរួមចែករំលែកហើយក្នុងនាមខ្ញុំកណ្ដាស្មារតីជាវាគ្មិនថ្មីថ្មោងខ្ញុំកណ្ដាចូលរួមតែចំណុចមួយដែលព្រះអង្គគ្រូបានចោទសួរខាងដាក់ខាងដើមមិញនេះថាតើប្រជាពលរដ្ឋមានម្ចាស់ពេញលេញហើយនៅក្នុងកលវិស័កបច្ចុប្បន្នយ៉ាងនេះបើតាមខ្ញុំកណាអាត្មាបានតាមដានព្រឹត្តិការណ៍សង្គមក៏ដូចជាតាមអង្កេតគ្រប់កលវិស័កគ្រប់ពេលវេលាតទៅទៅនឹងការវិវត្តនៃនយោបាយនេះពេលបច្ចុប្បន្ននេះក៏ដូចជាទៅថ្ងៃអនាគតផងដែរថាប្រជាពលរដ្ឋសប្តាហ៍របស់យើងនេះគឺគាត់បាត់បង់ភាពស្របច្បាប់របស់គាត់បាត់បង់ភាពជាម្ចាស់ការរបស់គាត់ដែលក្នុងនាមជាប្រជាពលរដ្ឋដែលមានចែងនៅក្នុងច្បាប់សិទ្ធិមនុស្សចែងជាសកលស្តីពីសិទ្ធិប្រជាពលរដ្ឋសិទ្ធិការប្រជាមតិសិទ្ធិការចូលរួមសិទ្ធិការតវ៉ាឬក៏ទៀមទានៅសិទ្ធិជាមូលដ្ឋានរបស់គាត់ហ្នឹងសប្តាហ៍គឺគាត់បាត់បង់ស្ទើរតែទាំងស្រុងហើយហ្នឹងហើយការដែលគាត់បាត់បង់សិទ្ធិនេះហើយធ្វើឲ្យគាត់បាត់បង់ជំនឿទៅលើឋានៈដឹកនាំដែលដឹកនាំបានបំភៀនទៅលើច្បាប់តាំងឡាយតពងដែលមានចែងនៅក្នុងរដ្ឋធម្មនុញ្ញនៃប្រជាជាតិកម្ពុជានឹងគឺគាត់អត់ជំនឿយ៉ាងខ្លាំងរហូតដល់គាត់បានបណ្ដោះ
បានចិញ្ចឹមចិត្តរបស់គាត់ថាគាត់នឹងស្វែងរកមេដឹកនាំដ៏ល្អរបស់គាត់ចឹងហើយបានជានៅក្នុងប្រទេសខ្មែរយើងមានការរៀបចំបោះឆ្នោតមួយដែលមានចែងនៅក្នុងរដ្ឋធម្មនុញ្ញថាបោះឆ្នោតមួយដែលមានលទ្ធិប្រជាធិបតេយ្យសេរីពហុបកបានន័យថាមានបកចូលរួមចោលមិនមានតែមួយបកឬក៏ឯកបកតែមួយឯងនេះទេហើយបកដែលចូលរួមច្រើនដែរប៉ុន្តែបកសិតទៅជាបកដៃជើងរបស់ខ្លួនជាបកដែលកើតពីខ្លួនដែលខ្លួនបង្កើតជាបករណបបកអោបដៃអោបជើងហ្នឹងមិនជាឈ្មោះថាជាពហុបកទេគឺជាឯកបកដដែលអញ្ចឹងគាត់អស់សង្ឃឹមគាត់អស់ជំនឿទៅលើការដឹកនាំរបស់អាជ្ញាធររបស់ក្រុងភ្នំពេញសប្តាហ៍ដែលគាត់ដឹកនាំដោយឯកបកជារដ្ឋាភិបាលមួយដែលពុំស្របតាមច្បាប់ទៀតក៏ដូចជាអន្តរជាតិផងដែរហើយច្បាប់ជាពិសេសគឺអន្តរជាតិគេអាចបានទទួលស្គាល់ថាជារដ្ឋាភិបាលមួយស្របបាទទេហើយអញ្ចឹងហើយធ្វើឲ្យប្រជាពលរដ្ឋខ្មែររស់នៅក្នុងស្រុកក្តីក្រៅស្រុកក្តីគឺគាត់អស់ជំនឿទៅលើរបបដឹកនាំសប្តាហ៍ថ្ងៃដែលរំលោភបំពានទៅលើសិទ្ធិសេរីភាពគ្រប់យ៉ាងនៅក្នុងនោះក៏មានសិទ្ធិនៅក្នុងការរស់រៀនមានជីវិតសិទ្ធិក្នុងការតស៊ូមតិជាពិសេសសិទ្ធិការពារទ្រព្យសម្បត្តិតរខ្លួនឯកជនរបស់គាត់ដូចជាដីធ្លីផ្ទះសម្បែងជាដើមដែលគាត់កំពុងតែប្រឈមសប្តាហ៍នេះដូចជាករណីជាក់ស្ដែងហើយថ្មីថ្មីនេះដូចជានៅក្នុងខេត្តកំពង់សោមដែលប្រជាពលរដ្ឋបានតវ៉ាក្នុងនាមជាម្ចាស់ដីហើយរហូតដល់ប្រឈមជាមួយនឹងអាជ្ញាធររបស់ហ៊ុនសែនរហូតដល់ធ្វើបាបគាត់អ្នកខ្លះទៅជាប់គុកអ្នកខ្លះជាប់ឃុំឃាំងហើយរហូតដល់អ្នកខ្លះធ្វើបាបទរណកម្មផ្សេងផ្សេងទៀតថែមទៀតនេះហើយគឺបានន័យថាគាត់មិនមានសិទ្ធិពេញលេញហើយក៏គាត់មិនមានជាម្ចាស់ពេញលេញនៅលើទឹកដីរបស់ខ្លួនផងដែរហើយប្រជាពលរដ្ឋសប្តាហ៍ថ្ងៃគាត់រំពឹងទៅលើម្ចាស់ថ្មីរបស់គាត់ដែលត្រូវបានគេរំលាយកាលពីថ្ងៃទី16ខែកញ្ញាឆ្នាំ2017កន្លងទៅហ្នឹងហើយដែលគាត់តែកំពុងតែរំពឹងទៅទាំងរងចាំការមានឱកាសចូលមកធ្វើនយោបាយឡើងវិញរបស់គណៈបកសង្គ្រោះជាតិចឹងហើយការដែលគាត់ទទួលការឈឺចាប់ទទួលការរងរបៀនធ្វើបាបគ្រប់បែបគ្រប់យ៉ាងហើយទទួលរងនូវភាពអយុត្តិធម៌សង្គមគ្រប់បែបគ្រប់យ៉ាងធ្វើឲ្យគាត់ឆ្អែតចន់ធ្វើឲ្យគាត់ឈឺចាប់មិនអាចនឹងត្រារបស់បានឡើយជាមូលហេតុធ្វើឲ្យប្រជាពលរដ្ឋបាត់បង់ភាពម្ចាស់ការហើយបើចង់ឲ្យប្រជាពលរដ្ឋទាំងអស់គ្នាទូទាំងប្រទេសមានភាពជាម្ចាស់ស្របច្បាប់មានភាពជាម្ចាស់ពេញលេញក្នុងការថែរក្សាការពារនៅអធិបតេយ្យយ
ើងទាំងអស់គ្នាញាក់រលឹកក្រោកឡើងដល់ពេលដល់វេលាហើយគឺពេលវេលាមិនអាចរងចាំអ្នកបានទេពេលវេលានៅខ្លីណាស់សម្រាប់អ្នកអញ្ចឹងយើងស្ដឹងហើយថាសប្ដាហ៍ថ្ងៃគឺពជាពរដ្ឋយើងគឺកំពុងតែរងគ្រោះនៅអំពើអយុធធម៌ក្នុងសង្គមយ៉ាងច្រើនបែបយ៉ាងជាពិសេសគឺភាពក្រីក្រកំពុងតែតាមញោមយីយីក៏គ្រប់ពេលវេលាហើយដឹងហើយសប្ដាហ៍នេះពជាពរដ្ឋខ្មែរយើងភាគច្រើនសុទ្ធសឹងតែជាកសិករកូនអ្នកសាយកូនអ្នកចម្ការហើយធ្វើការងារប្រកបមុខរបរជាកសិកម្មធ្វើស្រូវធ្វើពោធ្វើសណ្ដែកជាដើមដើម្បីលក់បានកម្រៃមកចិញ្ចឹមជីវិតប៉ុន្តែដល់ថ្ងៃសប្ដាហ៍នេះតម្លៃកសិផលស្រូវអង្ករចុះថ្លៃយ៉ាងគំហុកគួរឲ្យចាប់អារម្មណ៍ហើយអ្នកខ្លះទៀតធ្វើស្រូវបានទិន្នផលច្រើនហើយលក់មកវិញយកទៅសងបំណុលថ្លៃថ្នាំថ្លៃជីថ្លៃប្រេងស្ទើរតែមួយរួចផងហើយមុនគាត់មកវិនិយោគនៅក្នុងការរកស៊ីទៅលើវិស័យកសិកម្មគាត់បានខ្ចីបុលនៅធនាគារឯកជនធនាគាររដ្ឋយកមកដើម្បីធ្វើជាដើមទុនរកស៊ីហើយបើគាត់លក់ស្រូវអាចបានផលគ្រប់គ្រាន់ឬក៏មិនបានចំណេញគ្រាន់ទេសួរថាគាត់បានលុយយ៉ាងណាទៅសងធនាគារឯកជនឬក៏ធនាគាររដ្ឋចឹងចង់ចង់ជាបរិយាយើងទីបញ្ចប់គឺត្រូវតែចំណាក់ស្រុកអស់ហើយហើយការណាដែលជាបរិយាចំណាក់ស្រុកអស់ហើយសួរថាណាគេមកនៅស្រុកខ្មែរយើងយើងទៅសួរគ្នាយើងគឺមានតែប្រទេសជិតខាងឯងដែលគេចង់បានប្រទេសខ្មែរយើងយ៉ាងគេលំហូរចូលប្រជាពលរដ្ឋគេមកតាមរយៈផ្លឹកទឹកផ្លឹកគោកឯជាដើមឡើងទៅដើម្បីបរស់នៅក្នុងស្រុកខ្មែរយើងហើយដល់គេបានផ្ដល់នៅលុយកថាវិការដើម្បីឲ្យជនជាតិប្រទេសជិតខាងដូចយួនជាដើមហ្នឹងដើម្បីមករកស៊ីប្រកបមុខរបរនៅក្នុងស្រុកខ្មែរយើងដោយឡែកម្ចាស់ផ្ទះម្ចាស់ស្រុកម្ចាស់ប្រទេសគឺចំណាក់ស្រុកអស់ហើយនេះហើយគឺជាបញ្ហាវិបត្តិយ៉ាងធ្ងន់ធ្ងរសម្រាប់ជាបរិបទខ្មែរយើងគឺបាត់ភាពជាម្ចាស់ការបាត់ភាពស្របបាត់បាត់ភាពពេញលេញនៅក្នុងនាមជាម្ចាស់ប្រទេសចឹងខ្ញុំកណាស្មារចូលរួមប៉ុណ្ណឹងហើយមានអីខ្វះខាតទេសូមព្រះអង្គគ្រូទាំង3ព្រះអង្គចូលរួមពេញផែនដែរមានអីចាំបន្ថែមបន្ថយពេលក្រោយទៀតសូមអរគុណហើយគុំលាអរគុណបងប្អូនសង្ឃប៉ាឡូគុណាចំពោះការចូលរួមទេសនាបកស្រាយជូនបកណ្ណាបកិនបកណ្ណានឹងជូនញាតិញោមបានជ្រាបនៅពីនេះខ្ញុំកណាមើលឃើញថាបញ្ហាហានិភ័យរបស់ផលខ្មែរគ្រប់គ្នាបានមើលឃើញហើយទាំងប្រសង់ទាំងបញ្ញវន្តទាំងអ្នកដឹកនាំរដ្ឋបើសិនជាយើងបានមើលឃើញបញ្ហានេះច្បាស់នឹងភ្នែកគ្រប់គ្នាហើយយើងមិនចាប់ផ្ដើមធ្វើការចូលរួមហើយចូលរួមដែលមានលក្ខណៈសាមគ្គីពេញលិញមិនមែនចូលរួមគ្រាន់តែកណ្ដោបរិយាកាសហើយបើយើងគ្រប់គ្នានៅបន្តគ្រាន់តែមើលឃើញការឈឺចាប់គ្រាន់តែមើលឃើញថាយើងបាត់បង់ភាពជាម្ចាស់ហើយយើងមិនដើរតួនាទីបង្កើតភាពជាម្ចាស់ដោយខ្លួនយើងវិញទេហានិភ័យនេះបញ្ហាអស់នេះយើងនឹងនៅសល់ហើយបន្តធ្វើអត្ថាធិប្បាយនីតិានប្រាប់អ្នកជំនាន់ថ្មីតទៅទៀតហើយខ្ញុំកណាសូមប្រគិនពេលវេលានេះទៅប្តីប្រគុណធម្មមនីជាពុទ្ធីឲ្យព្រះអង្គចូលរួមបកស្រាយ
ធ្វើយ៉ាងណាទើបខ្មែរមានភាពជាម្ចាស់ពេញលេញបើស្ថានភាពបច្ចុប្បន្នការប្រើប្រាស់សិទ្ធិការបញ្ចេញមតិត្រូវបានរឹតត្បិតដោយអាជ្ញាធរមានសមត្ថកិច្ចរបស់របបក្រុងភ្នំពេញឬក៏របបហ៊ុនសែនប្រកាសណាប្រគុណម្ចាស់ជាពុទ្ធីព្រះអង្គចូលរួមបញ្ចេញទស្សនៈយោបល់ដើម្បីបង្ហាញផ្លូវដល់ញាតិញោមជនរួមជាតិឲ្យចូលរួមធ្វើការប្រើប្រាស់សិទ្ធិដើម្បីបង្ហាញភាពជាម្ចាស់របស់ប្រទេសឲ្យបានពេញលេញសូមរឹតនេនមុនកណ្ដាលម្ចាស់ក្រៃបង្គំដល់គណៈគ្រប់ព្រះអង្គទាំងអស់ដែលបានចូលរួមក្នុងកម្មវិធីនេះជាពិសេសព្រះសង្ឃជាបែបញាបញ្ញវ័នជាអ្នកដឹងក្នុងគុំគុំយើងឯងយើងជាតិជាយើងឯងយើងប្រទេសខ្មែរយើងសប្ដាហ៍នេះយើងអត់មានព្រះសង្ឃទេបងប្អូនខ្មែរយើងដូចជាគាត់អត់មានព្រលឹងអត់មានញាណណាពុទ្ធបរិស័ទខ្មែរយើងច្រើនគោរពព្រះសង្ឃឲ្យតម្លៃព្រះសង្ឃព្រះសង្ឃតាំងពីជំនាន់មុនក៏អ្នកការពារស្ដីសម័យបរំស្ដីសម័យស៊ីមស្ដីនៅសម័យបច្ចុប្បន្ននេះលោកគ្រូពុទ្ធទេញលោកគ្រូធនជាដើមតែលោកជាសិស្សក្ដីលាហានអង្គអាចពុទ្ធជាជីវិតការបេកាជាជួនជាជួនអក្រក់ថាជួនដែលបផ្លាញជាតិបាត់ជាតិបផ្លាញដីប្រទេសជាតិឯនេះហើយតែយើងប្រសងគ្នានេះគូតែនោះនេះការពីចិត្តសាស្ត្ររបស់យើងហើយទៀងពុទ្ធបរិស័ទទៀងយោគិរិយាដែលមិទុនីការពីចិត្តសាស្ត្ររបស់យើងឥឡូវឃើញថាប្រទេសរបស់យើងនឹងវាលែងមានម្ចាស់ការខ្លួនឯងហើយជានបឋានគឺយ៉ាងណាដើម្បីឲ្យពលរដ្ឋខ្មែរយើងជាម្ចាស់ការពេញលេញដីរបស់ខ្លួនយើងបាននឹងសំណួរដែលព្រះអង្គគ្រូពុទ្ធទិញដែលលោកយកមកចោទជាបញ្ហាវាគ្មិនដើម្បីជាការដោះស្រាយជាការបញ្ចេញទស្សនៈដើម្បីឲ្យបងប្អូនខ្មែរយើងទាំងអស់ដែលគាត់តាមដានសង្គមទេសជាតិរបស់យើងដើម្បីឲ្យយើងទាំងអស់គ្នាជាការពារមានគំនិតល្អដើម្បីការពារជាតិសាសន៍របស់យើងយើងដូច្នេះអាស្រ័យប្រសងច្រើនអង្គដើម្បីចូលរួមការពារអញ្ចឹងខ្ញុំឲ្យវែងឆ្ងាយគឺថាធ្វើយ៉ាងម៉េចដើម្បីឲ្យជាពលរដ្ឋខ្មែរយើងជាម្ចាស់ពេញលេញនៅក្នុងទឹកដីរបស់យើងនេះដូច្នេះពលរដ្ឋទី1គឺពលរដ្ឋខ្មែរយើងត្រូវរៀនសូត្រឲ្យចេះដឹងរៀនសូត្រចេះដឹងគ្រប់ផ្នែកទាំងអស់តែសកលលោកគេនិយមរៀនបែបណាយើងត្រូវរៀនចេះដឹងផ្នែកយោបាយក្តីផ្នែកសេដ្ឋកិច្ចក្តីផ្នែកសិល្បៈក្តីផ្នែកបច្ចេកវិទ្យាเทคโนโลยีស្អីគឺត្រូវរៀនឲ្យចេះដឹងគ្រប់ផ្នែកទាំងអស់បើយើងអត់មានសមត្ថភាពទេបើយើងអត់ចេះដឹងទេបើយើងអត់រៀនសូត្របានខ្ពស់ទេដូច្នេះនេះហើយយើងខ្លាចជាម្ចាស់ជាទាសៈរបស់គេទីខ្ញុំមកប្រោរបស់គេខ្លាចជាឧបករណ៍គេប្រើប្រាស់តែបើយើងរៀនចេះដឹងយើងរៀនសូត្របានពូកែអានេះយើងខ្លាចជាម្ចាស់
លើទឹកដីរបស់យើងតែបើជនជាតិយើងនៅលងងពីសពថ្ងៃនោះដូច្នេះជាតិសាសន៍ដូចទីគេមកគ្រប់គ្រងយើងហើយគេជាម្ចាស់លើទឹកដីរបស់យើងដូចជនដូចខ្លួនសពថ្ងៃនេះចឹងដូច្នេះកតាទី1ខ្ញុំកណាឲ្យតម្លៃពីប្រវត្តិឬរៀនសូត្រតែចេះដឹងតែទាំងថ្ងៃអបាយអបាយត្រូវជឿជាក់សំជាជាផ្សេងឯយោបាយយើងត្រូវតាមតាមប្រជាដឹងនឹងកតាទី1ពលរដ្ឋខ្មែរគ្រប់រូបបើល្ងងទេមិនអាចជាម្ចាស់ការលើទឹកដីខ្លួនឯងទេបើត្រូវពួកជនផលខូចជនទៀលជនកបតជាតិអូសទៀងញាក់ទៅស្ដាំទៅស្ដាំញាក់ទៅឆ្វេងទៅឆ្វេងអាហ្នឹងដូចសម័យពលពលដាក់គេហៅទៅស្លាប់ទៅតាមវាទៅមានហ៊ានប្រកែកមានហ៊ានតវ៉ាមានហ៊ានអីនេះហើយយើងវាអត់មានការចេះដឹងយើងចេះដឹងតែពេលខ្លាចយើងខ្លាចយើងអត់ចេះសាមគ្គីគ្នាយើងចូលចិត្តធ្វើអ្វីធ្វើតែឯងទៅចេះដឹងអាហ្នឹងវាអត់យកឈ្នះសត្រូវបានទីទោះតែយើងចេះដឹងហើយយើងចេះរួបរងសាមគ្គីគ្នាទៀតអាហ្នឹងបានយើងមានលទ្ធផលល្អហើយកត្តាទី2យើងត្រូវសាមគ្គីត្រូវសាមគ្គីគ្នាប្រមូលបព្វគ្នាប្រមូលអ្នកចេះដឹងទៀតអ្នកមិនចេះដឹងយើងត្រូវបរិញ្ញឲ្យចេះដឹងពលរដ្ឋខ្មែរយើងបែរមិនចេះយើងត្រូវបរិញ្ញឲ្យចេះដើម្បីឲ្យយើងខ្លាចជាម្ចាស់ការគ្រប់គ្នាយើងមានសមត្ថភាពអាណាយើងមានសមត្ថភាពគ្រប់គ្នាយើងអាចការពារជាតិសាសន៍យើងបានយើងអាចការពារទឹកដីយើងបានហើយហើយចំណុចទី3យើងត្រូវចេះរើសមេដឹកនាំណាយើងចេះដឹងហើយយើងត្រូវស្វែងរកមេដឹកនាំដែលល្អមានឧត្តមគតិស្នេហាជាតិចេះដឹងទលំទលាចេះទំនាក់ទំនងជាមួយនឹងបរទេសអាហ្នឹងសំខាន់ណាស់យើងប្រទេសតូចយើងមិនអាចនៅអាព្យាក្រឹតឯកាតឯងបានទេយើងត្រូវរកប្រទេសមហាអំណាចប្រទេសដែលមានសក្តានុពលផ្នែកយោធាផ្នែកសេដ្ឋកិច្ចការពារយើងបើមិនចឹងយើងនៅក្បែរហ្នឹងប្រទេសជិតខាងគេមើលងាយយើងដូចសពថ្ងៃចឹងដូចយួនដូចចិនដូចស៊ីមដូចអីចឹងតែយើងខ្លួនខ្សោយយើងល្ងងគេចាប់ទៅពួកគេធ្វើបាបយើងហើយគេចាប់អាមេដឹកនាំណាល្ងងងងឲ្យដឹកនាំប្រទេសដូចសពថ្ងៃចឹងដូចយូរនេះចាប់មេដឹកនាំខ្មែរលំមកអំណាចអ៊ីចឹងទៅឲ្យដឹកនាំធ្វើបាបប្រជាពលរដ្ឋថ្ងៃអាហ្នឹងហើយដែលជាកត្តាមួយដែលធ្វើឲ្យទេយើងហិនហោចដោយសារតែយើងអត់ចេះដឹងហ្នឹងឯងនេះកត្តាទី3មិញហ្នឹងគឺយើងត្រូវចេះរើសមេដឹកនាំមេដឹកនាំសំខាន់ណាស់ឥឡូវពលរដ្ឋខ្មែរយើងឃើញថាគាត់ចេះដឹងច្រើនដោយសារការសិក្សាពីបណ្ដាញសង្គម YouTube អ៊ីនធឺណិតហ្នឹងដែលធ្វើឲ្យគាត់មានការយល់ដឹងទូលំទូលាយគឺជាមហាវិទ្យាល័យសកលមួយយើងអាចសិក្សាពេញពិភពលោកយើងចង់ចេះដឹងស្មើណាស់ហើយមើលអ៊ីនធឺណិត YouTube នេះគឺជាការសិក្សាមួយដ៏ល្អយើងដូច្នេះកណាយើងចេះដឹងហើយយើងត្រូវចេះចេះរស់មេដឹកនាំអត់ទៅតែលើយើងក៏ស្វែងរកមេដឹកនាំដែលចេះដឹងគុំគួរមានម្ដងទៅតជ
ាពុទ្ធិសពថ្ងៃខ្ញុំណាមឃើញថាព្រះសង្ឃបានសាសនាយោរោគណាណាឡៃឡៃក្រើយពិសេសណាស់ក្នុងក្នុងណាក៏ប៉ុន្តែយើងនៅនឹងទីអនុរោគមានបិទបិទក្រើយជុំសេតបញ្ញាមិនថាដូចដូចជាមិនទួនឃើញមានកម្មភាពជាមកការពារឬរបស់របស់ជីវិតឡើយពិសេសបញ្ញាមិនចង់ពីបាត់បង់ឡៃឡៃមួយថាដូចជាកុំកុំតែជាប្រលលនៅវិញវិញរោគការងារបីជាជីវភាពរបស់ណាភាសាដែលចេញពីពួកបញ្ញាមិនជឿជឿពួកថាធ្វើមិនមែនយើងនោះនៅក្រុមរបស់ដៃការយើងអាចលើកលើបាបានទេដល់យើងស្ដាប់ដាក់តិចតិចយល់របស់ពួកនេះរត់ទៅទូដូចដីពួកនេះរត់ដូចដីដីដីគឺស្រីទៅយល់ថាយើងអាចរស់នៅក្រុមរបស់ដៃការទីពីរបស់ដៃការនេះដែលបញ្ហាអូយើងជាចាស់ដូច្នេះយើងសំឡឹងមើលតាំងពីបេកជាឃើញថាពួកនេះដែលរកការជាចាស់ហើយបីដូចជាទទួលការពុតជាងនេះដែលចង់ចាក់ការសិក្សាដូច្នេះដីផ្លាស់ប្ដូរឥរិយាបថនិតនិតនិតសិក្សាគឺបញ្ហាគឺត្រូវឲ្យយកការពឹងទៅចូលរួមក្នុងការដោះស្រាយបញ្ហាសង្គមទៅយ៉ាងម៉េចរួចឥរិយាបថរបស់ពួកនេះបញ្ហាទៅទាំងអស់នៅចូលរួមដោះស្រាយបញ្ហាជាណាត្រង់ហ្នឹងគឺអ្នកបញ្ញវន្តខ្មែរយើងប្រសងដោយតែលោកមើលឃើញអ្វីទស្សនវិជ្ជាបច្ចុប្បន្នហ្នឹងវាឃើញថាគ្រូឃើកាយសាហាវដូច្នេះអាសេចក្តីថាលះបង់ឆន្ទៈរបស់លោកហ្នឹងមានតិចក្តីស្រឡាញ់ជាតិស្រឡាញ់ប្រជាពលរដ្ឋហ្នឹងស្រឡាញ់ជាតិសាសន៍ខ្លួនឯងវាមានតិចហើយសារតែយើងនឹងបានបាត់ជំរឿននៅក្នុងជីវិតសង្គមរបស់យើងយើងមិនឃើញនៅទុកដ៏ធំរបស់ប្រជាពលរដ្ឋយើងមិនឃើញនៅហានិភ័យរបស់ទៅត្រូវជាតិសាសន៍ដទៃដែលគេធ្វើបាបអាហ្នឹងបើន័យថាលោកមិនហ៊ានបញ្ចេញមុខកម្មភាពធ្វើដើម្បីការពារជាតិដោយអង្គគ្រូអញ្ចឹងអង្គគ្រូហ៊ានធ្វើដើម្បីលះបង់កងទ័ពតជាមុខមេដឹកនាំរបបលោកហ៊ុនសែនអាហ្នឹងដោយសារអង្គគ្រូមានការស្រឡាញ់ជាតិការស្វែងយល់តែបើតង់ដទៃទៅទេលោកចេះដឹងដែរតែខ្វះការលះបង់ខ្វះការលះបង់អញ្ចឹងអត់ហ៊ានធ្វើអីបានធំពេញលេញទេដូច្នេះយើងត្រូវសាមគ្គីគ្នាណាយើងអ្នកណាដែលក្លាហានប្រសងអង្គណាក្លាហានយើងត្រូវប្រមូលដល់ណាប្រមូលលើកទឹកចិត្តឲ្យកម្លាំងលោកក៏លោកធានដូចជាយើងស្រួលប្រាប់ណែនាំខាងទៅយើងបរិញ្ញឲ្យចេះឲ្យប្រសងដែលលោកចេះដឹងហើយឲ្យលោកមានភាពលះបង់នៅដែលអពុយដែលលោកមានលះបង់ដើម្បីការពិជាតិជីវិតយានយកជីវិតភ្នាល់យានយកទ្រព្យសម្បត្តិមានទ្រព្យសម្បត្តិត្រូវលះបង់ទ្រព្យសម្បត្តិមានអាយុជីវិតត្រូវលះបង់អាយុជីវិតមានចំណេះវិជ្ជាត្រូវមានលះបង់ចំណេះវិជ្ជាជាពិសេសយើងស្អប់អំពើអយុត្តិធម៌យើងស្អប់អំពើអាក្រក់អំពើឃោឃៅយើងស្រឡាញ់ធ្វើយុត្តិធម៌ដូច្នេះយើងហ៊ានធ្វើតែបើផ្សិនជាយើងមិនសូវស្រឡាញ់គេហៅថាកដាហ្នឹងគឺមិនទៀតចេញមុខទេលាក់ខ្លួនអាហ្នឹងគេថាធ្វើអីទៅទៅអញមិនទៅពីលពតណាមិនងប់ទៅអញមិនខ្វល់អាហ្នឹងមកវិញស្រឡាញ់តិចយើងអត់មានការឈឺចុកចាប់ហ្នឹងយើងអត់ស្រឡាញ់ជាតិសាសយើងស្អីក៏ដោយបើយើងស្រឡាញ់គ្រូសាខ្លាំងយើងហ៊ានដាក់បងដល់បីគ្រូសាហ៊ានយកជីវិតការពារគ្រូសាបើយើងស្រឡាញ់ស្រីនឹងខ្លាំងបុរសនឹងខ្លាំងវិញ
ាយើងជីវិតដើម្បីការពារបរិសុទ្ធត្រីដែលយើងឆ្លាញ់ប្រទេសជាតិដូចនេះបើយើងឆ្លាញ់ខ្លាំងយើងចិត្តទុកដាក់ខ្លាំងយើងអាណត្តិប្រជាពលរដ្ឋអាឆ្លាញ់ទឹកដីដូនតាវប្បធម៌ខ្មែរយើងជាធៀបធ្វើដើម្បីជាតិសាសន៍របស់យើងយើងមិនខ្លាចឆ្លាប់ទេអាហ្នឹងអញ្ចឹងគេហៅថាអ្នកក្លាហានខ្មែរយើងចំនួនមកដែលលោកឆ្លាញ់ជាតិពូជពងវងកូលខ្មែរនោះបានលោកហ៊ានធ្វើដើម្បីការពារជាតិសាសន៍ទឹកដីរបស់យើងហ្នឹងតែសារលោកឆ្លាញ់ជាតិសាសន៍ខ្មែរខ្លាំងហ្នឹងដូច្នេះសូមឲ្យប្រសងខ្មែរទាំងអស់ហ៊ានលះបង់ជីវិតដើម្បីការពារជាតិសាសន៍ជាតិសាសន៍យូនជាតិសាសន៍ដីថៃអាមេរិកកាំងគេហ៊ានលះបង់ជីវិតគេដើម្បីការពារទឹកដីគេពូជសាសន៍គេយើងដូចគ្នាទៀតធ្វើដូចគ្នាគេការពារទឹកដីរបស់គេបានតែគេមកលួចមកប្លន់មកទៅទៀនឆ្លៀនពៀនទឹកដីយើងបានទៀតអាហ្នឹងជាតិសាសន៍គេដូច្នេះយើងគួរតែយើងមកតែឆ្លៀនពៀនទឹកដីអ្នកណាទៀតតែយើងគួរតែការពារទឹកដីរបស់យើងតែប៉ុណ្្នឹងយើងមិនហ៊ានធ្វើតែយើងអត់ប៉ុណ្ណាដូច្នេះយើងខ្វះការចេះដឹងយើងខ្វះការស្រឡាញ់យកចិត្តទុកដាក់យើងខ្វះការធ្វើអ្វីមួយជាម្ចាស់ការខ្លួនឯងបើយើងមិនមានសមត្ថភាពយើងរៀនសូត្របានតិចហើយយើងមិនអាចជួយម្ចាស់ការខ្លួនឯងបានទេដូច្នេះប្រជាពលរដ្ឋទាំងអស់ត្រូវរៀនសូត្រឲ្យចេះដឹងមានសមត្ថភាពទៅខ្លាយជាម្ចាស់ទឹកដីឬទឹកដីខ្លួនឯងបើយើងល្ងងហើយចិត្តសះដីគេខ្លាយជាម្ចាស់យើងហើយអនាគតពលរបស់យើងត្រូវតែបាត់បង់ទៅវិញនេះគឺខ្ញុំអរគុណប្តីប្រគុណជាពុទ្ធិដោយសារពេលវេលាយើងខ្លីសូមវិលមកកាន់ប្តីប្រគុណធិតធម្មរស់ប៊ុនថនព្រះអង្គមើលថាតើដល់ពេលវេលាដែលប្រសងខ្មែរហើយនឹងពរុតខ្មែរត្រូវរួបរួមគ្នាធ្វើការដើម្បីការពារភាពជាម្ចាស់របស់ខ្លួនហើយឬនៅពីព្រោះមកដល់ម៉ោងនេះការចាប់ផ្ដើមរបស់ប្រសងខ្ញុំកណាអាត្មាបានអង្កេតមើលឃើញថាប្រសងខ្មែរនៅក្នុងភាគអឺរ៉ុបគឺបានចូលរួមធ្វើការក្រុមការចូលរួមសម្រាប់ម្រូលដោយប្តីប្រគុណធិតធម៌រស់ប៊ុនថនឃើញថាបានចូលរួមច្រើនបើទោះជាមានការយល់ទោះពីញាតិញោមមួយស្រទាប់មួយភ្នែកណាមួយនៅក្នុងភាគអឺរ៉ុបនឹងក៏ដោយក៏ឃើញថាប្រសងហាក់បីដូចជាមានការពុះពៀចូលរួមចំណែកច្រើនហើយដោយលែកនៅខាងសហរដ្ឋអាមេរិកមួយឆ្នាំកន្លងមកនេះខ្ញុំកណាអាត្មាបានមកចូលរួមធ្វើការដាស់តឿនហើយជំរុញឲ្យប្រសងនៅតាមវត្តអារាមមួយមួយនឹងឆ្លៀតពេលវេលាគុំពង្រៀនតែអំពីវប្បធម៌គុំពង្រៀនតែអំពីការប្រាថ្នាទៅឋានសួគ៌ក៏ប៉ុន្តែសូមឲ្យចំណាយពេលវេលាខ្លះចំណាយពេលវេលាមួយផ្នែកដើម្បីដាស់ស្មារតីឲ្យញាតិញោមគិតជាតិបើតាមព្រះថេរដីការបស់ព្រះប្រតិភគុណអិនតបញ្ញោងឹនផេនលោកថាសូមគុំអោយប្រជាពលរដ្ឋនឹងបោះបង់ជាតិចោលសូមគុំអោយប្រជាពលរដ្ឋនឹងបោះបង់ប្រទេសចោលសូម្បីតែពុទ្ធជាម្ចាស់ក៏ព្រះអង្គមិនដែលបានបោះបង់ជាតិចោលទេព្រះអង្គកសាងបារមីក្រោយពីបានត្រាស់ដឹងជាប្រពុតហើយព្រះអង្គវិលមកបង្ហាត់បរិស័ទនឹងឲ្យចេះស្រឡាញ់សេចក្តីល្អស្រឡាញ់សេចក្តីល្អគឺមានន័យថាចេះការពារខ្លួនឯងយកខ្លួនឯងនឹងជាទីពឹងដូច្នេះយើងមើលឃើញថាពរុតខ្មែរមកដល់ម៉ោងនេះអ្នកដឹកនាំរដ្ឋាភិបាលធ្វើឲ្យពរុតរបស់ខ្លួនស្អប់ប្រទេសធ្វើឲ្យពរុតរបស់ខ្លួននឹងចូលចិត្តប្រទេសដទៃហើយបោះបង់ប្រទេសរបស់ខ្លួនចោលរូបភាពដែលគេធ្វើឲ្យពរុតខ្មែរស្អប់ប្រទេសរបស់ខ្លួនគឺធ្វើឲ្យខ្មែរក្រធ្វើឲ្យខ្មែរមានបញ្ហាហើយខ្មែរវិញរត់ឆ្លងដែន
គុំថាប្រសង់ឬក៏ក្រហួសមកដល់វងនេះយើងមើលឃើញប្រទេសរបស់យើងមិនមែនជាសម្បុកមិនមែនជាទីតាំងដែលផ្ដល់នៅសេចក្តីសុខឲ្យយើងទេដូច្នេះហើយមួយមួយមានបំណងប៉ងប្រាថ្នាចង់វិចវិចឆ្លងដែនដើម្បីទៅរស់នៅប្រទេសគីដែលផ្ដល់ភាពកក់ក្ដៅជាងប្រទេសយើងរៀបតាំងពីវិស័យសុខាភិបាលឡើងទៅដូច្នេះបើសិនជាយើងមិនរៀបចំប្រទេសមិនរៀបចំដាស់ស្មារតីញាតិញោមជនរួមជាតិទេនៅធ្វើឲ្យខ្មែរបន្តវិចវិចឆ្លងដែនទៅរស់នៅប្រទេសគីទៀតតើភាពជាម្ចាស់របស់យើងនឹងគង់ឋិតទេបានទេហើយពេលវេលានេះដល់ហើយឬនៅប្រដេកគុណធិតៈធម៌មករូបបន្តសូមរិទ្ធនានិមន្តគណៈសូមអរគុណថ្វាយបង្គំចំពោះលោកព្រះមហាថែគ្រប់ព្រះអង្គដែលបានបងយងយាកជាថ្មីម្ដងទៀតខ្ញុំកំណត់ថាមើលឃើញថាបញ្ហាស្រុកខ្មែរយើងស្រុកថ្ងៃនេះគឺវាដំដាបប៉ុន្តែវាមិនទាន់អស់ឱកាសទេគឺឱកាសសម្រាប់ប្រជាពលរដ្ឋយើងតាមពីរួមរួមគ្នាគឺជាកម្លាំងសម្រាប់បងមកកាលណាយើងខ្វះធម៌សាមគ្គីយើងមិនអាចមានកម្លាំងសម្រាប់ភាពជាម្ចាស់នៃមេដឹកនាំភាពជាម្ចាស់លើមេដឹកនាំភាពជាម្ចាស់លើជោគវាសនារបស់យើងបានទេខ្ញុំកណាត់ស្មាសូមផ្ញើសារពកីនជូនដល់ញាតិញោមមេតាជាតិថាមេដឹកនាំដែលកាន់អំណាចយូរគឺគេមានភាពជាម្ចាស់សម្រាប់ជោគវាសនារបស់គេដូច្នេះហើយជាព្យាយាមបិទបាំងមិនឲ្យពលរដ្ឋជាយាមកាត់ផ្ដាច់ឱកាសរបស់ជីវរដ្ឋដើម្បីធ្វើជាម្ចាស់អញ្ចឹងណាហើយជាដូនត្រូវសង្កេតត្រូវយល់ថាកាលណាបើមេដឹកនាំកាន់អំណាចយូរគឺមេដឹកនាំជាបុគ្គលអាត្មានិយមហើយអង្គធម៌របស់មេដឹកនាំដែលកាន់អំណាចយូរនោះគឺមិនមែនមានលក្ខណៈជាបណ្ឌិតសប្បុរសទេអ្នកដែលកាន់អំណាចយូរគឺមានលក្ខណៈជាអសប្បុរសមានលក្ខណៈជាបុគ្គលពាលទី1បើយើងប្រែទៅតាមច្បាប់ពុទ្ធសាសនាលក្ខណៈបុគ្គលពាលគឺធ្វើប្រយោជន៍ខ្លួនប៉ុន្តែបំផ្លាញផលប្រយោជន៍អ្នកដទៃធ្វើប្រយោជន៍បាក់ពួកខ្លួនប៉ុន្តែបំផ្លាញផលប្រយោជន៍ជាតិហើយខរបស់បណ្ឌិតសប្បុរសគឺធ្វើប្រយោជន៍ចំពោះខ្លួននឹងតិចប៉ុន្តែធ្វើប្រយោជន៍អាចជូននឹងច្រើនអ៊ីចឹងហើយរូបភាពនេះគឺវាបានកើតមាននៅក្នុងសង្គមខ្មែរយើងបច្ចុប្បន្ននេះដូច្នេះហើយពេលវេលាដែលមានសម្រាប់យើងនៅពេលបាទបើសំគឺយើងត្រូវចូលរួមទីសម្រាប់ពាណិជ្ជកម្មបរិស័ទដែលហៅថាសំខាន់សំណាងកិច្ចសម្ពីនោះបើសំជាទីពឹងគឺបើសំមានមេត្តាចំពោះប្រជាប្រដ្ឋរបស់ខ្លួនជាហើយបើប្រសង់ខ្វះមេត្តាចំពោះប្រជាប្រដ្ឋរបស់ខ្លួនទេគឺប្រសង់មិនមែនជាទីពឹងទេតួអង្គព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់មានមេត្តាអត់ទ្រង់ដែរចំពោះមនុស្សនិងទេវតាគឺមិនប្រកាន់ជាសាសនាកោទេយ៉ាងណាមិញយើងដែលជាអ្នកសាវករបស់ព្រះសម្មាសម្ពុទ្ធនឹងត្រូវមានមេត្តាហើយបើកាលណាយើងមានមេត្តាចំពោះជាតិរបស់យើងយើងព្យាយាមបង្ហាញការពិតព្យាយាមបង្ហាញអ្វីដែលត្រឹមត្រូវព្យាយាមបង្ហាញធម៌របស់បណ្ឌិតសប្បុរសហើយធម៌របស់បណ្ឌិតសប្បុរសនឹងជាធម៌ដែលមនុស្សអាចធ្វើជាម្ចាស់លើជោគវាសនារបស់ខ្លួនបានបណ្ឌិតគឺមានលក្ខណៈចែកផលប្រយោជន៍ចែកគ្នារស់មើលឃើញសេចក្តីទុក្ខរបស់អ្នកដទៃទុក្ខដូចជាសេចក្តីទុក្ខរបស់ខ្លួនមើលឃើញការអត់ឃ្លានរបស់ប្រជាពលរដ្ឋក៏ដូចជាការអត់ឃ្លានរបស់ខ្លួនដែរគឺថាមិនមែនចង់ស្អែកតែម្នាក់ឯងមិនមែនចង់បានឱកាសតែម្នាក់ឯងមិនមែនលោកលន់យកតែម្នាក់ឯងទេអញ្ចឹងហើយប្រសងបើសិនជាប្រសងក្នុងលោកជាទីពឹងពិតប្រកបនោះត្រូវបង្ហាញការពិតឲ្យយល់ថាអ្នកមនុស្សគ្រប់គ្នាត្រូវការរស់មនុស្សគ្រប់គ្នាត្រូវការសិទ្ធិសេរីភាពយើងត្រូវការពីតម្លៃរបស់ជ
ីវិតយើងត្រូវការពារជីវិតការពារសិទ្ធិរបស់គាត់ទើបឈ្មោះថាយើងបានបំពេញតួនាទីត្រឹមត្រូវតាមអវាទរបស់ព្រះសម្មាសម្ពុទ្ធដូច្នេះខ្ញុំកណារអាត្មាដែលឆ្លងកាត់ការពិសោធន៍ក៏ដូចជាការចូលរួមក្នុងសង្គមបច្ចុប្បន្នរហូតមកពីដើមមានខ្លះមកគឺថាយល់ឃើញថាជាពេលវេលាសំត្រប់បំផុតដែលយើងត្រូវសាមគ្គីគ្នាជាពិសេសគឺប្រសងត្រូវធ្វើជាទីពឹងហើយបង្ហាញពីលក្ខណៈសប្បុរសដើម្បីធ្វើជាគំរូបើមេដឹកនាំយើងគាត់គ្មានធម៌សប្បុរសនឹងហើយអានឹងហើយដែលប្រជាប្រដ្ឋបាត់បង់ជាតិជាម្ចាស់មេដឹកនាំយើងដែលគ្មានភាពជាមេដឹកនាំដែលគ្មានធម៌គឺមានលក្ខណៈជាអសប្បុរសនឹងហើយដែលនាំឲ្យប្រទេសយើងក្តៅក្រហាយហើយបើយើងជាប្រសងមិនព្រមផ្សព្វផ្សាយធម៌សប្បុរសមិនព្រមផ្សព្វផ្សាយធម៌បណ្ឌិតលក្ខណៈរបស់បណ្ឌិតសប្បុរសបណ្ឌិតនៅក្នុងពុទ្ធសាសនាគឺសំដៅយើងអ្នកដែលបរិបូរណ៍ដោយកាយសុចរិតវាចីសុចរិតមនោសុចរិតហើយខ្លឹមក្នុងចំណុចនេះយើងសង្កេតឃើញថាប្រជាប្រដ្ឋយើងដែលក្តៅក្រហាយបាត់បង់ដីធ្លីបាត់បង់ផ្ទះសម្បែងបាត់បង់ស្រែចម្ការយើងបាត់បង់ធនធានធម្មជាតិសម្បត្តិធម្មជាតិព្រៃកសិកម្មធ្វើឲ្យប្រទេសយើងទៅជាក្តៅក្រហាយដោយសារមេដឹកនាំគាត់គ្មានធម៌មានគ្មានចិត្តសុចរិតគ្មានវចីសុចគ្មានពាក្យសម្ដីសុចរិតគ្មានកាយសុចរិតហ្នឹងជំរឿនបើអញ្ចឹងហើយក្នុងនាមប្រសងខ្មែរអ្នកកម្មពុទ្ធសាសនាខ្មែរទូទៅទាំងអស់យើងត្រូវតែរៀបចំយើងត្រូវតែបង្កើតឱកាសហើយយើងត្រូវតែយកឱកាសរបស់យើងដើម្បីនឹងផ្លាស់ប្ដូរមេដឹកនាំបើយើងផ្លាស់ប្ដូរមេដឹកនាំបានគឺភាពជាម្ចាស់របស់យើងនឹងកើតមានហើយជាឧទាហរណ៍ដូចនៅប្រទេសផ្សេងៗក្នុងសកលលោកគឺគេព្យាយាមផ្ដូរមេដឹកនាំត្រង់លក្ខណៈដែលគេផ្ដូរមេដឹកនាំគេបានរាល់ពេលរាល់វេលាហ្នឹងហើយអាហ្នឹងហើយគេមានភាពជាម្ចាស់ជារំពោហើយយើងដែលមិនអាចបដូរមេដឹកនាំបានណាគឺយើងក៏អត់ព្រមមានភាពជាម្ចាស់ពេញលក្ខណៈទេចាំហើយខ្ញុំកណាត់អាត្មាសូមចូលរួមសង្ខេបខ្លីៗមកចង់បង្ហាញថាដល់បីបានភាពជាម្ចាស់នោះគឺយើងត្រូវយកដឹងពីសិទ្ធិសេរីភាពរបស់យើងហើយប្រសំត្រូវចូលរួមធ្វើទីពឹងព្រោះប្រសំបើកាលណាយើងនៅលោកលុននឹងក៏យើងខុសខ្លួនធោះដែរចឹងហើយយើងត្រូវបង្ហាញពីមេត្តាធម៌របស់យើងចំពោះប្រជាប្រដ្ឋរបស់យើងចំពោះចិត្តសាស្ត្ររបស់យើងហើយបើយើងយល់ដឹងពីទីត្រីធិបរបស់យើងហើយយើងបដូរមេដឹកនាំទៅហ្នឹងហើយយើងមានភាពជាម្ចាស់របស់យើងសម្រាប់សម្រាប់ជោគវាសនាសម្រាប់អនាគតកូនចៅរបស់យើងបានហើយណាសូមអរអរប្រគុណលោកគ្រូថេតធម្មរោបុន្ធនវិលត្រឡប់មកកាន់ប្តីប្រគុណសង្កបាឡោខមុនណាប្តីប្រគុណបាននិមន្តឆ្លងកាត់ទ្វីបទៅរស់នៅទ្វីបដទីហើយបានធ្វើការសិក្សាខ្លះអំពីជីវភាពនិងសេចក្តីថ្លៃថ្នូររបស់ប្រជាពលរដ្ឋនៅពេកខាងអឺរ៉ុបប្តីប្រគុណមើលឃើញប្រជាពលរដ្ឋគេមានការស្រឡាញ់ប្រទេសជាតិគេប៉ុណ្ណាហើយគេមានភាពជាម្ចាស់រឹងមាំនោះប៉ុណ្ណាហើយកត្តាអ្វីដែលធ្វើឲ្យប្រជាពលរដ្ឋនៅក្នុងប្រទេសគេនឹងមានភាពជាម្ចាស់ហើយស្រឡាញ់ប្រទេសជាតិគេខ្លាំងហើយគេមានភាពរឹងមាំតាំងពីការស្រឡាញ់ខ្លួនគេស្រឡាញ់ច្បាប់ស្រឡាញ់ប្រជាពលរដ្ឋគេចេះចែកមេត្តាដល់ពលរដ្ឋរបស់គេខ្ញុំកណាទាញជាខ្លឹមសាររបស់បណ្ឌិតមហាធីរមហាម៉ាត់ដែលជានាយករដ្ឋមន្ត្រីចាស់ជាងគេលើពិភពលោករបស់ប្រទេសម៉ាឡេស៊ីគាត់បានលើកឡើងថាបើប្រជាពលរដ្ឋម្ចាស់ប្រទេស
នៅតែខ្ជិលមិនព្រមយកចិត្តទុកដាក់មិនក្រោកធ្វើការឲ្យត្រឹមត្រូវទេប្រជាពលរដ្ឋរបស់ប្រទេសនោះនឹងខ្លាយទៅជាសត្រូវរបស់ប្រទេសផងហើយនឹងខ្លាយទៅជាទាសកររបស់គេផងដូច្នេះប្តេជ្ញាគុណដែលបាននិមន្តឆ្លងកាត់ទៅកាន់ប្រទេសដទៃច្រើននោះប្តេជ្ញាគុណមើលឃើញប្រជាពលរដ្ឋគេយ៉ាងម៉េចដែរគេមានភាពជាម្ចាស់រឿងមុំទេគេស្រឡាញ់ប្រទេសជាតិគេទេរដ្ឋនិមន្តកណាគណៈអបគុណទៀតថ្លែងគុំសាយថ្លៃគណៈតាមពិតទៅក្រោយខ្ញុំគណៈបានមករស់នៅនៅទឹកដីអឺរ៉ុបខ្ញុំគណៈធ្វើការប្រៀបធៀបរវាងប្រទេសអឺរ៉ុបនោះហើយទាំងប្រទេសកម្ពុជាដែលជាប្រទេសកំណើតរបស់យើងគឺមានភាពខុសខុសស្លាពីគ្នាខុសឆ្ងាយពីគ្នាតតែមែនតែនទៅតទៅនឹងការនិយាយរួមថាការគ្រប់គ្រងក៏ដូចជាការដឹកនាំក៏ដូចជាការចូលរួមរបស់ប្រជាពលរដ្ឋរបស់តាដឹកនាំគេគឺមានលក្ខណៈពិសេសផ្លៃជាងប្រទេសយើងគឺផ្លៃឆ្ងាយតតែមែនតែនមិនអាចយកមកប្រៀបបានទេចំណុចសំខាន់ដែលខ្ញុំគណៈសិក្សាតាមដានក៏ដូចជាធ្វើការវិភាគទៅលើការដឹកនាំរដ្ឋរបស់គេទៅឯប្រទេសបាយអឺរ៉ុបនេះប្រទេសបាយអឺរ៉ុបនេះគឺបើយើងក៏លេខទៅមើលប្រទេសគឺបានន័យថាប្រទេសគេមានការរីកចម្រើនរួចទៅហើយហើយបើយើងដឹកនាំទៅលើបើក៏លេខទៅមើលប្រជាពលរដ្ឋប្រទេសនេះគឺបានន័យថាប្រទេសប្រជាពលរដ្ឋគេមានការចេះដឹងច្រើនហើយមានការយល់ដឹងច្រើនអញ្ចឹងចង់និយាយថាកាលណាបើប្រជាពលរដ្ឋមានការយល់ដឹងច្រើនមានការយល់ដឹងច្បាស់លាស់គឺអាចរឹសអាចជ្រើសរើសមេដឹកនាំល្អបានហើយចាំនិយាយថាបើមន្ត្រីល្អឬមេដឹកនាំល្អបានណាដូចជាបាច់មួយដែលខ្ញុំកណ្ដាកាត់សម្គាល់ហើយបើទាញឲ្យបានទលំទលាយនៅប្រទេសអឺរ៉ុបនេះគឺមូលដ្ឋានដែលជាសំខាន់សម្រាប់ឲ្យយើងធ្វើការប្រៀបធៀបជាមួយប្រទេសយើងគឺប្រទេសគេនេះគឺទី1គឺបានន័យថាគេធ្លាប់មានការផ្លាស់ប្ដូរតែណាមានធ្លាប់មានការផ្លាស់ប្ដូរការដែលមានការផ្លាស់ប្ដូរមេដឹកនាំធ្វើឲ្យប្រទេសគេរីកចម្រើនហើយទីព្រឹត្តិការណ៍នៅអឺរ៉ុបនោះជាពិសេសនៅបារាំងនេះតែម្ដងពីដើមឡើយក៏វាជាប្រទេសកុម្មុយនីសដែរគណៈកុម្មុយនីសរាជានិយមគឺបានន័យថាកុម្មុយនីសណាប្រជាការក៏ដែរប៉ុន្តែក្រោយពីគេធ្វើការបដិវត្តណាបដូរពីរបបរាជានិយមមករបបជាសាធារណរដ្ឋបារាំងនោះមកហើយគេមានការរីកចម្រើនច្រើនដោយសារតែគេផ្លាស់ប្ដូរមេដឹកនាំហើយមេដឹកនាំគេមានចក្ខុវិស័យមានទស្សនវិស័យជាពិសេសគឺគេស្រឡាញ់ប្រទេសគេហើយនិងប្រជាពលរដ្ឋនឹងដូចគេស្រឡាញ់ខ្លួនឯងអញ្ចឹងមិនដូចជាប្រទេសខ្មែរយើងទេប្រទេសខ្មែរយើងដឹកនាំស្រឡាញ់តែបាក់ពួកគ្រួសារខ្លួនឯងហើយដោយឡែកប្រជាពលរដ្ឋដីដែលមិនមែនជាបាក់ពួកមិនមែនជាគ្រួសារខ្លួនឯងទេគឺមិនស្រឡាញ់ទេតែมันបានឆ្លងដូចទាំងទេហើយទី2គឺมันបានឆ្លងប្រទេសជាតិបានជាខ្ញុំកណាថាលើកឡើងថាម្ចាស់ដឹកនាំប្រទេសយើងมันឆ្លងប្រទេសខ្លួនគឺមូលហេតុមានច្រើនមានហេតុមានច្រើនបើឆ្លងมันអាចធ្វើឲ្យប្រទេសខ្លួនឯងបាត់បង់ទឹកដីទេនិយាយពីរឿងទឹកដីព្រំដែនហ្នឹងគឺបានន័យថាតាមជួរព្រំដែនគឺបាត់បង់ស្ទើរគ្រប់ទីកន្លែងហើយបាត់បង់ធំៗដែលយើងដឹងដូចជាកោះត្រល់ហើយនៅកោះមួយចំនួនទៀតនេះហើយគឺជាបានន័យថាសពបញ្ជាក់ឲ្យឃើញថាមេដឹកនាំប្រទេសមិនស្រឡាញ់ប្រទេសខ្លួនឯងវាខុសពីប្រទេសគេប្រទេសគេគេស្រឡាញ់ណាគេស្រឡាញ់ប្រទេសគេស្រឡាញ់ប្រជាពលរដ្ឋគេហើយដូចជានៅអឺរ៉ុបនេះបើនិយាយពី
របបដឹកនាំរដ្ឋរបស់គេគឺគេបានថាគេយកច្បាប់ជាធំគេគោរពច្បាប់ណាហើយទាំងអ្នកធំអ្នកតូចមន្ត្រីរាជការគ្រប់ក្រសួងស្ថាប័នគេស្ថិតនៅក្រោមច្បាប់គេគោរពច្បាប់ហើយដល់ពេលមន្ត្រីគោរពច្បាប់ធ្វើឲ្យរាជប្រជានុរាស្ត្រទូទៅនោះក៏គោរពច្បាប់តាមនឹងដែរណាឧទាហរណ៍ថាយើងធ្វើដំណើរតាមផ្លូវបើកឡានបើកអីចឹងទៅគឺគោរពច្បាប់ចរាចរណ៍ជាមូលដ្ឋានគឺខ្លាចណាគ្មានបលិសគ្មានអីនៅក្បែរទេប៉ុន្តែខ្លាចណាខ្លាចច្បាប់គោរពច្បាប់បាទមែនទេហើយដោយឡែកស្រុកយើងគឺយកច្បាប់មកត្រកអង្គុយគឺមិនបានគោរពច្បាប់ទេដោយមូលហេតុថាអ្នកដឹកនាំដែលជាមន្ត្រីនៅឋានៈលើអ្នកធំហ្នឹងគឺមិនគោរពច្បាប់ជាមូលហេតុធ្វើឲ្យប្រជារាស្ត្រហ្នឹងក៏មិនគោរពច្បាប់ដែរចឹងបានសេចក្តីថាអ្នកដឹកនាំនឹងបើចង់ដឹកនាំរាជឲ្យល្អលុះតើតែខ្លួនឯងនឹងធ្វើខ្លួននឹងឲ្យជាមនុស្សល្អកែតម្រូវខ្លួនឲ្យបានជាមនុស្សល្អហើយដោយឡែកថ្នាក់ដឹកនាំយើងសពខ្មែរយើងសពថ្ងៃនេះដែលមានអាយុកាលជាង3ទសវត្សរ៍មកហើយនេះគឺមិនអាចកែតម្រូវបានទេមិនអាចកែតទៅបានគឺមិនអាចកែបានទេបើកែក៏កែប្រហែលជារួចហើយប៉ុន្តែពេលនេះគឺមិនអាចគាត់មិនអាចកែបានទេគឺបានន័យថាគាត់គិតតែរឿងគ្រួសារនិយមបពុនិយមហើយមកពេលថ្មីថ្មីនេះយើងឃើញហើយព្រឹត្តិការណ៍ការប្រម៉ូសិនកូនគាត់ឡើងបន្តទៀតអញ្ចឹងទីថ្ងៃអនាគតទៅមិនដូចមិនខុសពីកូរ៉េខាងជើងទេគឺអអពីឪពុកទៅគឺកូនគីមជុងអ៊ុននឹងឡើងបន្តទៀតអញ្ចឹងស្រុកខ្មែរយើងក៏មិនខុសពីកូរ៉េខាងជើងដែរណាហើយយើងដឹងហើយថាទស្សនភាពនៃរបបផ្ដាច់ការនៅលើពិភពលោកយើងនេះវាមានអាយុកាលមិនវែងទេហើយក៏មិនអាចរស់បានយូរដែរហើយបើរស់បានយូរក៏គ្មានប្រទេសណាគេរាប់អានគេរាប់រងជាមួយដែរនឹងរំចំពោះរឿងរបបផ្ដាច់ការលើពិភពលោកហើយរបបផ្ដាច់ការពិភពលោកនេះហើយប្រៀបធៀបនឹងរបបដឹកនាំប្រទេសខ្មែរដែលពាក់អាវលទ្ធិប្រជាធិបតេយ្យថាជាប្រទេសគោរពនីតិរដ្ឋហើយមានលទ្ធិប្រជាធិបតេយ្យក្រុមប្រជាធិបតេយ្យអីនឹងដើរតាមប្រជាធិបតេយ្យហ្នឹងគឺបានន័យថាគ្រាន់តែជាការពាក់អាវប្រជាធិបតេយ្យតាមពិតទៅគឺផ្ដាច់ការខូខើខ្លាំងជាងប្រទេសផ្ដាច់ការមួយចំនួនទៅទៀតប្រទេសគេខ្លះផ្ដាច់ការមែនប៉ុន្តែគេមានជាតិនិយមគេជាស្រឡាញ់ជាតិដូចកូរ៉េគេជាគេការពារជាតិគេការពារទឹកដីគេហើយប្រទេសកុម្មុយនីសមួយចំនួនក៏អញ្ចឹងដែរឧទាហរណ៍ដូចចិនគេក៏ជាកុម្មុយនីសគេវៀតណាមក៏ជាកុម្មុយនីសបន្តែគេមានទឹកចិត្តជាតិនិយមចេះស្រឡាញ់ជាតិមាតុភូមិហើយចុះដោយឡែកប្រទេសឯងប្រទេសខ្មែរយើងដែលក្នុងរដ្ឋធម្មនុញ្ញថាជាប្រទេសដែលប្រកាន់តាមរបបលទ្ធិប្រជាធិបតេយ្យសេរីពហុបកប៉ុន្តែមិនក៏មិនមានជាតិនិយមចេះស្រឡាញ់ជាតិមាតុភូមិដូចយើងដូចគេអញ្ចឹងបាទចង់បញ្ជាក់ឲ្យឃើញថាមេដឹកនាំយើងមិនស្រឡាញ់ជាតិមាតុភូមិយើងទេហើយបើប្រៀបធៀបមេដឹកនាំលើពិភពលោកវិញគេយកច្បាប់ជាធំគេគោរពច្បាប់ជាធំជាប្រទេសដែលមានច្បាប់ត្រឹមត្រូវជានីតិរដ្ឋហើយប្រជាពលរដ្ឋរបស់នោះក៏មានការគោរពត្រឹមត្រូវហើយប្រជាពលរដ្ឋក៏រស់នៅប្រកបដោយភាពស៊ីវិល័យគ្រប់ក្រសួងស្ថាប័នទាំងអស់ហើយរស់នៅស្មើភាពគ្នាហើយដោយឡែកប្រទេសខ្មែរយើងគឺបានន័យថាសត្វឆៃកំពុងតែកម្រិតរវាងមាននិងអ្នកក្រអ្នកមានចេះតែមានទៅហើយអ្នកក្រនោះគឺអ្នកខ្លះនឹងស្ទើរតែមួយថ្ងៃរំចំណូលមិនបានមួយរៀលមួយដុល្លារផងហ្នឹងហើយអញ្ចឹងទៅប្រៀបធៀបជាមួយគេអ្នកមានមិនបានហើយគាត់នឹងពេលខ្លះក៏របាយច្រកឆ្នាំងអង្គច្រកឆ្នាំងស្ទើរតែមិនបានផងអញ្ចឹងទៅមានពេលវេលាណាគិតគូររឿងប្រទេសជាតិមានពេលវេលាណាទៅគិត
គូពីរឿងការអប់រំមានពេលវេលាណាទៅគិតគូពីរឿងសុខភាពអញ្ចឹងជាហានិភ័យខ្ពស់ណាស់សម្រាប់ប្រជាពលរដ្ឋខ្មែរយើងដែលមានមេដឹកនាំដែលមិនគិតគូមិនគិតពីសុខទុក្ខរបស់ប្រជាពលរដ្ឋខ្លួនធ្វើឲ្យប្រជាពលរដ្ឋខ្លួនរស់នៅវេទនាមិនចេះខ្លះពិភពលោកគេដើរដល់ណាហើយក្នុងកលតិសៈនេះហើយយើងដឹងហើយថាប្រទេសពិភពលោកដែលគេរស់នៅក្បែរយើងដូចសាំងកាពូសាំងអីហ្នឹងពីដើមមកសម័យបកូណាសេនុកអីគេឲ្យប្រជាពលរដ្ឋគេកលេចមើលកម្ពុជាថាកម្ពុជារីចម្រើនដល់ណាហើយយើងរៀនដើរតាមកម្ពុជាហើយសួរសត្វថ្ងៃនេះសួរថាមានប្រទេសណាដែលឲ្យមកសិក្សារៀនសូត្រដើរតាមប្រទេសខ្មែរហ្នឹងគឺអត់មានទេមានតែខ្មែរនៅរស់នៅមកដែលថាក្រមន្តីមកតបភាពក្រីក្រនៅច្រើនលើលោកហើយប្រជាពលរដ្ឋនឹងខ្លាចគ្រប់បែបគ្រប់យ៉ាងណាគ្មានសិទ្ធិសេរីភាពការបញ្ចេញមតិច្បល់សិទ្ធិសេរីចូលរួមក្នុងកិច្ចការនយោបាយផ្សេងៗនៅឡើយជើងខ្ញុំក៏ចូលរួមតែប៉ុណ្ណឹងហើយបងទាំង3ព្រះអង្គបបិញបន្ថែមតាមការគួរខ្លះអរគុណអរគុណអរគុណប្តីប្រគុណសង្ឃបាឡូខឹមប៊ុនណាជំវិលមកដល់បញ្ហានេះខ្ញុំកណាបានធ្វើការស្រង់មតិយោបល់របស់ប្តីប្រគុណថាដើម្បីឲ្យប្រទេសមួយមានភាពជាម្ចាស់ពេញលិញត្រូវចាប់ផ្ដើមធ្វើពីថ្នាក់ដឹកនាំនឹងតែម្ដងគឺថ្នាក់ដឹកនាំជាអ្នកស្រឡាញ់ប្រទេសទី1ស្រឡាញ់ប្រជាទី2ហើយត្រូវបោះបង់ផលប្រយោជន៍ទើបខ្លួននឹងឲ្យបានហើយកុំយកប្រទេសជាតិធ្វើឧបករណ៍កំដរអំណាចកុំយកប្រទេសជាតិនឹងមកធ្វើជាឧបករណ៍ដើម្បីបានផលប្រយោជន៍របស់ខ្លួនប៉ុន្តែយើងក្រឡេកមើលសង្គមខ្មែរដែលប្រជាពលរដ្ឋខ្មែរបាត់បង់ភាពជាម្ចាស់ហើយយើងត្រូវការពង្រឹងឲ្យខ្មែរយល់ថាខ្លួនជាម្ចាស់ប្រទេសនឹងឲ្យមានភាពជាម្ចាស់មកវិញនឹងទាល់តែអ្នកសាមញ្ញធម្មតានឹងអ្នកធ្វើបើរងចាំឲ្យមន្ត្រីរដ្ឋាភិបាលថ្នាក់ដឹកនាំរដ្ឋជាពិសេសអ្នកដឹកនាំកំពូលមាននាយករដ្ឋមន្ត្រីជាដើមនឹងគាត់អត់បានធ្វើទេហើយយើងឆ្លោះប្រចាំងមើលថាហ៊ុនសែនមិនបានធ្វើជាមីដឹកនាំដែលមានភាពជាម្ចាស់ទេត្រង់ថាគាត់ព្យាយាមធ្វើនយោបាយអបកុម្មុយនីសផ្ដាច់ការមានចិនជាដើមគាត់ព្យាយាមហើយមិនមែនត្រឹមព្យាយាមទេគឺប្រើព្រះមហាក្សត្រអុយឡាយប្រហោះទទួលស្គាល់ទាំងវើនៃការឈ្លានពានទឹកដីរបស់យូនហាណូយនឹងអុយទទួលស្គាល់ហើយដាក់ទៅជាបនជាតិផងដូច្នេះបញ្ហាទាំងអស់នេះបើយើងមើលឃើញថាថ្នាក់ដឹកនាំជាតិរបស់យើងមិនបានគិតគូរពីភាពជាម្ចាស់មិនបានស្រឡាញ់ទឹកដីមិនបានស្រឡាញ់ជាប្រវត្តិទេជាប្រវត្តិមិនចាប់ផ្ដើមប្រើប្រាស់សិទ្ធិរបស់ខ្លួនដើម្បីផ្លាស់ប្ដូរពួកគាត់ចោលទេយើងនឹងមិនដល់គោលបំណងរួមរបស់យើងគឺការពារជាតិនិងអធិបតេយ្យភាពរបស់យើងឲ្យបានពេញលិញទេមិនត្រឹមតែប៉ុណ្ណោះសិទ្ធិដែលត្រូវបានគាំទ្រដោយច្បាប់កម្ពុជារបស់ជាតិគឺច្បាប់រដ្ឋធម្មនុញ្ញក៏យើងមិនអាចប្រើប្រាស់និងអនុវត្តសិទ្ធិរបស់ពួកយើងបានដែរវិលមកដល់ចំណុចនេះដល់ពេលវេលាប្រហែលជាយើងនឹងត្រូវបញ្ចប់ការផ្សាយក្នុងរយៈពេល20នាទីខាងមុខនេះសូមប្រគិនពេលវេលាទៅប្តេជ្ញាគុណជាពុទ្ធីសូមឲ្យព្រះអង្គជួយឲ្យជាអនុសាសន៍តើអនុសាសនាដែលសាមញ្ញតូចហើយប្រជាពលរដ្ឋខ្មែរយើងអាចចូលរួមធ្វើបានដើម្បីពង្រឹងភាពជាម្ចាស់សូមរដ្ឋនីនិមន្តប្តីប្រគុណជាពុទ្ធីកណាម្ចាស់កណាសូមក្រាបថ្វាយបង្គំកណាគ្រប់ព្រះអង្គជាសាជាថ្មីម្ដងទៀតនឹងចម្រើនពរបងប្អូនខ្មែរទាំងអស់នៅក្នុងពិភពលោកដែលនិយមតាមដានសង្គម Facebook ឬក៏ YouTubeខ្ញុំក៏ណាមានទស្សនៈយល់ថាដើម្បីឲ្យប្រជាពលរដ្ឋខ្មែរយើងខ្លាចជាម្ចាស់ផ្ទះមានត្រូវសាមគ្គីគ្នាត្រូវរួបរងគ្នាត្រូវរកនៅមេដឹកនាំដែលល្អហើយយើងត្រូវហ៊ាន
លះបង់ក្លាហានវិធីដែលល្អបំផុតគឺយើងចេះសាមគ្គីគ្នាថាប្រសងថាប្រជាពលរដ្ឋត្រូវតែធ្វើអ្វីមួយហ៊ានការពារជាតិសាសន៍របស់យើងហ៊ានធ្វើដើម្បីកូនចៅរបស់យើងទឹកដីដូនតារបស់យើងបើយើងខ្វះការសាមគ្គីគ្នាហើយយើងមិនអាចធ្វើអីចេញបានទេឧទាហរណ៍ប្តីប្រពន្ធបើអត់ត្រូវគ្នាហើយអត់មានកម្លាំងចិត្តរោស៊ីធ្វើការងារជំនុំវិភាគសាគ្នាអត់ចេញទេបើសិនប្តីប្រពន្ធនឹងនៅផ្ទះជាមួយគ្នាតែចិត្តនៅដោយខ្លួននឹងកិច្ចការងារអីក៏វាអត់កើតដែរដូច្នេះខ្ញុំកណាចង់ប្រៀបធៀបថាប្រទេសជាតិរបស់យើងក៏ដូចគ្នាប្រជាពលរដ្ឋយើងនៅក្នុងប្រទេសយើងប្រមាណជា15លាននាក់នេះយើងនៅដូចថាមកដុំយើងអត់ចេះសាមគ្គីគ្នាធ្វើអ្វីមួយដើម្បីរកផលប្រយោជន៍ជួយជាតិយើងយើងមិនធ្វើអ្វីមួយដើម្បីឲ្យប្រទេសជាតិយើងរីកចម្រើនដូច្នេះមានតែការសាមគ្គីគ្នាការបង្ហាត់បង្រៀនគ្នាឲ្យចេះដឹងអ្នកណាចេះដឹងអីបង្រៀនអ្នកនឹងទៅការចេះដឹងមានច្រើនផ្នែកណាទាំងដូចជាការរោស៊ីកសិករផ្នែកជំនួញផ្នែកតិចណូឡូជីបច្ចេកវិទ្យាផ្នែកធ្វើឡានធ្វើម៉ូតូឬផ្នែកពេទ្យផ្នែកស្អីណាដែលយើងចេះដឹងអីយើងបរិញ្ញាគ្នាប្រាប់គ្នាផ្នែកដូចជាវិជ្ជាសាស្ត្រផ្សេងដែលពិភពលោកគេរៀនយ៉ាងម៉េចយើងត្រូវតែចេះដើរតាមទាន់តាមសង្គមជាប្រជាពលរដ្ឋខ្មែរគុំនៅប្រកាន់គំនិតចាស់គំរិលគំនិតដែល50ឆ្នាំមុន100ឆ្នាំមុនយើងមកប្រើតែជាពិសេសប្រសងយើងក៏ដោយយើងត្រូវចេះបង្រៀនប្រជាពលរដ្ឋឲ្យយើងអាចជាក្លាហានគុំបង្រៀនរឿងឋានសួគ៌នៅពីនខាងទីប្រទេសយើងនៅក្នុងដំណាក់កាលនៃគ្រោះមហន្តរាយស្ថិតនៅក្នុងហានិភ័យដែលគេជាតិសាសន៍ដតីគេឆ្លៀតពីនយើងគ្រប់គ្រងយើងយើងឡើងមានព្រលឹងនៅក្នុងចិត្តរបស់យើងហើយយើងឡើងជាមភាពម្ចាស់ការខ្លួនឯងហើយការដឹកនាំផ្នែកនយោបាយបើយើងអន់ហើយគឺយើងធ្វើអីជាមួយជាតិសាសន៍ដតីតាមគេមិនទាន់ទេអញ្ចឹងដូច្នេះនយោបាយយើងនៅណានៅហាណូយនៅចិនគេគ្រប់គ្រងយើងទាំងអស់អញ្ចឹងយើងអត់មានជាម្ចាស់ការទេលោកហ៊ុនសែនសពថ្ងៃប្រៀបដូចជាទីមោងដូចជាតុកតាគេញាក់ទៅណាក៏ទៅតាមចិនតាមយួនអត់បង្រៀនផ្នែកនយោបាយហ្នឹងដូច្នេះយើងបើគាត់អញ្ចឹងហើយប្រជាពលរដ្ឋយើងត្រូវតែខ្លាំងបងប្អូនខ្មែរយើងត្រូវតែខ្លាំងគ្រប់ទិសគ្រប់ទីទូទាំងពិភពលោកយើងត្រូវសាមគ្គីគ្នាយើងត្រូវរួមដៃគ្នាយើងត្រូវផ្តល់ពិភាក្សាគ្នាយើងត្រូវចេះអត់អោនអាណាអត់អោនក៏អត់ទៅនរណាអត់អោនបានយើងកាត់ទៅវត្តចោលដោយលោកហ៊ុនសែនហ្នឹងគឺកាត់ទៅវត្តចោលលែងឲ្យគាត់ដឹកនាំយើងមិនទៅស្អប់ពីគាត់ទេតែយើងស្អប់អំពើការដឹកនាំរបស់គាត់ដែលជិះជួនប្រជាពលរដ្ឋដូច្នេះបើគាត់អញ្ចឹងហើយប្រជាពលរដ្ឋទាំងអស់គ្នាត្រូវតែក្រោកឡើងតស៊ូរួមរងដើម្បីការពារជាតិសាសន៍របស់យើងនេះគឺជាអនុសាសន៍ដែលខ្ញុំព្រះណាចង់បានគឺបងប្អូនខ្មែរយើងជាសាមគ្គីគ្នាជិះរួមរងគ្នាទាំងប្រសង់ទាំងប្រជាពលរដ្ឋគ្រប់ជំនាន់ជាន់ឋានៈទាំងអស់មិនប្រកាន់ពូជសាសន៍វណ្ណៈតែពោះអ្នកមានអ្នកក្រតែសង្គមខ្មែរយើងបែងវណ្ណៈបែងអ្នកមានអ្នកក្របែងការរស់នៅណាមានក៏មានទៅណាបានក៏បានទៅអានឹងដែលធ្វើឲ្យសង្គមយើងប្រេះឆាគ្នាបែកបាក់សាមគ្គីគ្នាដោយសារជាតិសាសន៍ដតីគេរូបគេលោកដែរក៏
ោលនយោបាយទៅទីក្នុងប្រទេសយើងផងពីឆ្នេះមានតែជាតិសាសន៍យើងដូចឥន្ទ្រសាមគ្គីគ្នាដើម្បីការពារជាតិសាសន៍យើងមិនស្អប់ជាតិឯជាតិសាសន៍ដទៃរស់នៅទឹកដីយើងសូមឲ្យគោរពម្ចាស់ទឹកដីម្ចាស់គោរពច្បាប់ម្ចាស់ប្រទេសយើងម្ចាស់ប្រទេសយើងខ្ញុំកណ្ដាលមានយោបល់តែប៉ុណ្ណឹងសូមអរគុណច្រើនគណៈអរប្រគុណប្តីប្រគុណធម្មពុទ្ធិជាពុទ្ធិសូមប្តីប្រគុណថេតធម្មរូបបុណ្យធនប្រគិនជាអនុសាសថ្មីគ្លីហើយនឹងធ្វើការបញ្ចប់ការផ្សាយរបស់យើងសម្រាប់រាត្រីនេះក៏ប៉ុន្តែសូមប្តីប្រគុណជួយអោយជាអនុសាសសាមញ្ញយ៉ាងណាដែលប្រជាពលរដ្ឋអាចយកទៅធ្វើការពិចារណាបានហើយចូលរួមកើតសូមរតនានិមន្តប្តីប្រគុណថេតធម្មគណៈស្វាគមន៍សូមជម្រាបពរញោមញាតិជាថ្មីទៀតខ្ញុំគណៈអាត្មាយល់ថាភាពជាម្ចាស់គឺមិនងាយអ្នកណាគេឲ្យយើងដោយងាយងាយទេគឺទោះតែយើងនឹងខំប្រឹងចាប់ឱកាសដើម្បីបានជាឱកាសអាត្មាសូមលើកឧទាហរណ៍ពីល្បិចនយោបាយរបស់លោកហ៊ុនសែនគឺលោកហ៊ុនសែនគាត់មិនមែនបានឱកាសធ្វើជាអ្នកដឹកនាំនឹងតាមរយៈការសុំប្រជាប្រដ្ឋតែមួយទេគឺគាត់ប្រើល្បិចគាត់ប្រើវិធីច្រើនយ៉ាងរបស់គាត់ជាឧទាហរណ៍គឺភាពក្លាហានហ៊ានប្រថុយរបស់គាត់ដែលគាត់ហ៊ានប្រថុយខុបខិតទៅបំផ្លាញជីវិតនយោបាយរបស់លោកប៉ែនសវណ្ណនេះគឺជាលក្ខណៈមួយដែលថាគាត់ចាប់ដាច់គាត់ហ៊ានក្បត់ខ្មែរខ្លួនឯងទៅចូលរួមជាមួយយួនដើម្បីបានឱកាសគាត់ចាប់ឱកាសយន់ទី1ហើយទី2ល្បិចនយោបាយរបស់គាត់គឺគាត់មានច្រើនអត់ហុកទៀតសូមល្បិចលួងល្បិចជុំល្បិចតោកបែបគេបែបថាធ្វើលំងទៅនឹងជាប្រាប់ហើយល្បិចអំទៅជាមួយនឹងជាប្រាប់អំទៅគឺថាដល់ពីរបស់ស្នោជំនះស្នោឲ្យចំពោះអំទៅជាមួយអ្នកណាថាអាចជួយក្នុងអំណាចបានគឺចុងឆ្នាំ2010ឲ្យអន្តូនជាមួយយួនប្រកបមហាសាស្ត្រខ្មែរឲ្យទៅឲ្យអន្តូនជាមួយយួនប្រកបផ្នែកដឹកនាំសាសនាឲ្យទៅឲ្យអន្តូនជាមួយយួនប្រកបប្រដ្ឋត្រីការបរទេសគឺមកប្រទេសនឹងទៅឲ្យអន្តូនជាមួយយួនជាដើមអញ្ចឹងសូមឲ្យញាតិញោមមើលថាតើដើម្បីគាត់បានឱកាសក្រាបឱកាសនេះគឺគាត់ធ្វើអីខ្លះគឺថាភាពប្រថុយហ៊ានក្បត់ខ្លាហានហ៊ានក្បត់ជាតិសាសន៍នោះគឺគាត់ហ៊ានហើយល្បិចកលគាត់ច្រើនរូបភាពល្បិចយំល្បិចតោចល្បិចធ្វើកោធ្វើខ្លងធ្វើខ្វាក់ធ្វើល្ងង់ធ្វើចេះប្រើភាពទាំងអស់ហើយល្បិចអោតទៅជាសំភះញាតិញោមហូតទៅភ្នែកជាមួយញាតិញោមសែលភីជាមួយញាតិញោមដើម្បីបន្ទន់ចិត្តញាតិញោមដើម្បីញាតិញោមដល់កាយគាត់ក៏ដល់គាត់ញាក់ហើយគឺគាត់ប្រើវិធីចែកលែកឲ្យផលប្រយោជន៍ទៅអ្នកណាដែលអាចជួយការពារគាត់បានចែកអំណាចទៅអ្នកណាដែលអាចការពារគាត់បាក់ពួកគាត់ក្រុមគាត់ចិញ្ចឹមមនុស្សដើម្បីបម្រើគាត់ឥឡូវនេះគាត់កំពុងតែបង្រៀនកូនគាត់ឲ្យចាប់ដើមកម្មណាចគឺដូចយើងខ្លាបង្រៀនឲ្យកូនចាប់ចំណីចាប់បម្រើអញ្ចឹងចម្រើនតនេះណាជាល្បិចដែលបែរគាត់បានឱកាសគឺជាម្ចាស់លើយើងហើយបើយើងមិនព្រមរៀនពីគាត់គឺយើងនឹងបាត់ឱកាសអញ្ចឹងហើយឱកាសរបស់យើងដូចញាតិញោមបានស្ដាប់កន្លងមកហើយយើងត្រូវតែចូលរួមទាំងអស់គ្នាហើយកុំលក់ដំកតិកុំលក់
ការទិញដូរកំខ្លាចការគម្រាមកំហែងចូលរួមធ្វើយើងធ្វើជាប្រវត្តិយ៉ាងសកម្មដោយព្រះសម្មាសម្ពុទ្ធដែលព្រះអង្គបានត្រាស់មិនដោយសារព្រះណាយកការប្រាស់ដឹងមកព្រះអង្គគឺព្រះអង្គប្រឹងហើយប្រទេសជាតិគេដែលគេរីចម្រើនគឺគ្មានណាគេមិនដឹកនាំនឹងស្រឡាញ់ជាតិស្រឡាញ់ប្រជាប្រដ្ឋរបស់គេទាំងត្រង់ទាំងនេះគឺដោយសារប្រជាប្រដ្ឋគេចូលរួមដែរប្រទេសណាដូចទីណាដែរអញ្ចឹងគឺថាប្រទេសយើងយើងត្រូវតែចូលរួមផ្លាស់ប្ដូរមេដឹកនាំចម្រើនពរផ្លាស់ហើយផ្លាស់ទៀតកុំឲ្យជាប់អារម្មណ៍ថាមានតែហ៊ុនសែនមួយទេញាតិញោមបើយើងដូរហ៊ុនសែនបានហើយយើងលើកតំរងទីមកបើលើកតំរងទីមិនកើតទេយើងទម្លាក់តំរងទីទៀតបើទម្លាក់បើថាតំរងទីបើយើងរើសកម្មសខាបើកម្មសខាមិនកើតទេយើងរើសអ្នកណាផ្សេងទៀតរើសទួលបានលុយល្អបើយើងធ្វើអញ្ចឹងបានគឺយើងជោគជ័យហើយញាតិញោមធម្មតាសូមប្រគេនខ្លីៗប៉ុណ្ណឹងសូមផ្សាយទៅណាណាសូមចូលរួមបន្តិចទៀតណាសូមចូលបន្តិចខ្លីណាខ្ញុំណាសរុបនឹងខ្លឹមសារធានបទយើងថាជាបរិបទធ្វើយ៉ាងណាបានជាម្ចាស់ពេញលេញខ្ញុំក៏ណាចូលរួមជាទស្សនៈចុងក្រោយថាជាបរិបទដើម្បីធ្វើបានជាម្ចាស់ពេញលេញលើភាពស្របច្បាប់នៃម្ចាស់ទឹកម្ចាស់ដីរបស់ខ្លួនតាមទស្សនៈរបស់លោកម៉ាទីនលូធើគីងគាត់និយាយថាសេរីភាពមិនដែលត្រូវបានផ្ដល់ឲ្យដោយស្ម័គ្រចិត្តពីអ្នកជិះជាន់នោះទេវាត្រូវតែទាមទារដោយអ្នកដែលត្រូវបានគេជិះជាន់អញ្ចឹងកាលណាដរាបណាមានការជិះជាន់កាន់តែខ្លាំងជាជាបរិបទដែលរងគ្រោះដោយភាពអយុត្តិធម៌រងគ្រោះដោយការគេជិះជាន់ដោយតុលាការឬក៏ដោយអំពើអ្វីផ្សេងៗក្នុងសង្គមគឺទៅរួមជារលឹកឡើងក្រោបឡើងរើបំរាស់ឲ្យផុតពីការដែលគេធ្វើបាបជាជាន់នេះហើយមួយទៀតទស្សនៈរបស់លោកអារីស្តូតគាត់និយាយថាបើយើងមិនព្រមរើខ្លួនឲ្យផុតពីការភ័យខ្លាចទេយើងមិនអាចមានសេរីភាពនោះឡើយចិត្តជាបរិបទទាំងប្រទេសក្នុងប្រទេសក្រៅប្រទេសណាចូលរួមរើបំរាស់ណាក្រោបឡើងបងប្អូនគ្នាទៅយើងផុតពីការភ័យខ្លាចផុតពីការជាជាន់នៃរបបប្រជាការសប្តាហ៍នេះណាសូមអរគុណអរគុណអរគុណដែលបានជួយខ្ញុំណាចំពោះការពកាទីអន្តរជាតិរយខ្ញុំណាសូមគុណកសើរនៅលើដល់អរគុណជួយពួកណាដែលមកចាក់ទាំង3អង្គដែលចំណាយពេលលាចូលរួមសាយរួមគ្នាសម្រាប់ព្រារីត្រីនេះនៅរីជាតាមកម្មវិធីដីអពីទៅរត់រត់ធ្វើយ៉ាងណាដើម្បីមានជាចាំចាំពេញលិញកម្មវិធីសាយដល់នេះនេះមុននឹងចប់ចប់គណៈណាមកសូមជួយថែជាអន្តរជាតិផ្លៃដែលយកអាចធ្វើបានហើយក្រុមសំសាអាចបានជាទេដែរឥឡូវជាបាត់សំថ្មីហើយដែលយើងដែលធ្លាប់ឃើញមានសំសងនៅទីទីទីផ្សេងគួរមួយគ្នានេះនិយាយបញ្ហាជាតិមួយនេះគឺចាប់ចាប់ទៅពីក្រុមខ្ញុំខ្ញុំណាមកដែលទៅទៅមានក្រុមច្បាស់ច្បាស់ផងទៅទៅមានឈ្មោះច្បាស់របស់ខ្ញុំខ្ញុំណាចង់ចង់ប្រសិទ្ធនាមក្រុមរបស់ខ្ញុំខ្ញុំណាពីពីពលថាក្រុមរបស់ខ្ញុំឆាក់ទៀតដែលធ្វើការដោយស្ម័គ្រចិត្តនិងស្មោះត្រង់ចំពោះបរិស័ទនៅទីទីទៀតប៉ុន្តែក្រោយមកបានពិសាជាមួយនឹងកណ្ដាលគុណចាស់ជ្រើអង្គទីថាគូតែដាក់ក្រុមប្រសង់ស្នេហាជាតិក្រុមប្រសង់ជាតិនិយមអីជាដើមដូច្នេះខ្ញុំកណ្ដាអាត្មានៅរក្សាជំហរមិនទើនហៅថាជាក្រុមប្រសង់យ៉ាងណានោះទេក៏ប៉ុន្តែនេះគឺជារូបភាពដំបូងដែលញាតិញោមគូជំរុញលើកទឹកចិត្តឲ្យបិណ្ឌបាតទៅញាតិញោមដើម្បីឲ្យពរុតយើងមានភាពជាម្ចាស់ទី1ញាតិញោមជនរួមជាតិត្រូវហ៊ានគាំទ្រប្រសង់អង្គណាពរុតខ្មែររូបណាដែលហ៊ានការពារផលប្រយោជន៍រួមហ៊ានបញ្ចេញមតិហើយនឹងហ៊ានចូលរួមការពារអ្នករងគ្រោះ
យើងការពារមនុស្សប្រភេទនោះទៅយើងរੋអ្នកស្មោះត្រង់នឹងជាតិឃើញរឿងអ្នកស្មោះត្រង់នឹងជាតិអ្នកជាតិនិយមអ្នកស្នេហាជាតិមិនមែនគីអ្នកផ្ដាល់អយអ្នកកណ្ដាណាច់ផ្ដាល់អយឬជនបរទេសណាមហាអំណាចណាផ្ដាល់អយយើងទេគឺយើងជាពលរដ្ឋម្ចាស់ប្រទេសអ្នកបង្កើតអ្នកជាតិនិយមអ្នកបង្កើតអ្នកស្នេហាជាតិបើសិនជាខ្លួនយើងមិនចេះរៀបចំមិនចេះបង្កើតគឺវាមិនបានជោគជ័យទេពីព្រោះព្រះសម្មាសម្ពុទ្ធសម្ដែងច្បាស់ហើយនៅក្នុងសម្បទាទាំង4គឺឧត្ថានសម្បទានឹងមុនគេធ្វើរបស់ដែលមិនទាន់កើតឲ្យកើតដើម្បីការពាររបស់ដែលកើតនឹងឲ្យគង់បានគឺត្រូវមានអរកសម្បទាដើម្បីមានការការពារបានគង់វងពេញលិញត្រូវតែមានញាតល្អកល្យានសម្បទាកល្យានសម្បទានឹងអាចធ្វើកើតអាចសេពគប់គ្នាទៅបានតែលើមានសម្មាជីវតាការចិញ្ចឹមជីវិតនឹងស្មើត្រឹមត្រូវមិនលូបលួនមិនហ៊ឺហាមិនសាហាវយងក្នុងខ្លាំងពេកប៉ុន្តែក្នុងសង្គមយើងបច្ចុប្បន្នឃើញថាមានអ្នកសាហាវអ្នកយងក្នុងនឹងខ្លាំងសម្បំណាស់ដូច្នេះហើយទើបធ្វើឲ្យបញ្ហាជាតិរបស់យើងនឹងយើងដោះស្រាយមិនបានអញ្ចឹងខ្ញុំកណាអាត្មាសូមបកីននឹងផ្ដល់ជាអនុសាសន៍ដល់ញាតិញោមជនរួមជាតិពុទ្ធបរិស័ទខ្មែរយើងទូទាំងពិភពលោកចាប់ផ្ដើមរួបរមសាមគ្គីគ្នាធ្វើការជាមួយគ្នាដោយតង្កល់ផលប្រយោជន៍និងគោលបំណងជាតិរួមហើយសូមគុំយកការថ្នាំងថ្នាក់ផ្លូវអារម្មណ៍រីងរៀងខ្លួនយកមកធ្វើឲ្យប៉ះពាល់ដល់ផលប្រយោជន៍ជាតិទី2គឺសូមឲ្យប្រជាពលរដ្ឋខ្មែរនឹងហ៊ានប្រឈមនឹងអំពើរំលោភបំពានមកលើសិទ្ធិរបស់យើងហើយប្រសិនបើយើងមិនហ៊ានប្រឈមការភ័យខ្លាចនឹងការរំលោភសិទ្ធិមកលើពួកយើងនៅតែមានដដែលពីសំណាក់ពួកបុគ្គលអ្នកមានអំណាចខ្ញុំកណាទោះជាឃើញអង្គសានសូជីបរាជ័យក្នុងការដឹកនាំរដ្ឋាភិបាលចុងក្រោយក៏ដោយក៏ប៉ុន្តែស្រឡាញ់ខ្លឹមសារដែលអ្នកស្រីអង្គសានសូជីបាននិយាយទៅកាន់ប្រជាពលរដ្ឋគាត់ក្នុងពេលធ្វើការយុទ្ធនាការបោះឆ្នោតថាបើអ្នកភីខ្លាចការភីខ្លាចនៅតែបន្តនៅជាមួយនឹងពួកអស់លោកតែបើលោកអ្នកបញ្ឈប់ការភីខ្លាចដោយចាប់ផ្ដើមចូលរួមអ្នកនឹងបញ្ចប់ការភីខ្លាចយ៉ាងណាមិញរបបនៃការធ្វើការគម្រាមកំហែងរំលោភបំពានមកលើសិទ្ធិរបស់ពួកយើងបើយើងនៅបន្តភីខ្លាចតទៅទៀតយើងនឹងចាប់ផ្ដើមភីខ្លាចដោយគ្មានថ្ងៃបញ្ចប់អញ្ចឹងដើម្បីឲ្យយើងបាត់ភីខ្លាចទោះលើយើងហ៊ានចូលរួមមិនមែនចូលរួមម្នាក់ឯងមិនមែនចូលរួមដើម្បីបង្ហាញមុខទេចូលរួមដើម្បីបង្ហាញការសាមគ្គីចូលរួមដើម្បីបង្ហាញការរួមចំណែកក្នុងការដោះស្រាយបញ្ហាប្រទេសជាតិរបស់យើងចាប់ផ្ដើមពីពួកយើងនឹងតែម្ដងដូច្នេះហើយខ្ញុំកណ្ដាអាត្មាសូមកោតសរសើរចំពោះការគាំទ្រពីសំណាក់ញាតិញោមជនរួមជាតិដែលគាំទ្រដល់ក្រុមខ្ញុំកណាអាត្មាមានញោមមួយឈាវជាដើមដែលចូលរួមប្រគិនថវិកាដើម្បីជាវសម្ភារៈរៀបចំការផ្សាយនេះតែម្ដងហើយញាតិញោមផ្សេងផ្សេងទៀតប៉ុន្តែមិនទាន់បានទទួលបច្ច័យទេគ្រាន់តែឮសំឡេងថាញាតិញោមនឹងគាំទ្រឬការសន្យាពីញាតិញោមហើយយ៉ាងណាមិញគម្រោងកម្មវិធីសម្រាប់ខ្ញុំកណាអាត្មាជាប្រសង់នៅក្នុងទ្វីបអឺរ៉ុបនិងទ្វីបអូសៀនីដែលនឹងរៀបចំបង្កើតអង្គការតស៊ូមតិនៅលើឆាកអន្តរជាតិដែលមានអធិការដ្ឋាននៅក្នុងរដ្ឋញូវយ៉កក្បែរនឹងទីក្រុងញូវយ៉កនឹងអាចរៀបចំបង្កើតក្នុងរយៈពេលដ៏ឆាប់ខាងមុខនេះឯងហើយសូមកោតសរសើរដល់ញាតិញោមដែលបង្ហាញការសន្យាថានឹងគាំទ្រគម្រោងនេះមានញោមហាវ៉ៃសន្យាគាំទ្រ $10,000ញោមឡៃនិងញោមផាតនួនថានឹងគាំទ្រ $10,000ញោមអួងខេននឹងគាំទ្រ $10,000ហើយញោមផ្សេងផ្សេងទៀតគាំទ្រជាច្រើនដែរដែលសម្រាប់ធ្វើការកសាងអធិការដ្ឋាននៅក្នុងរដ្ឋញូវយ៉កក្បែរនឹងទីក្រុងញូវយ៉កដែលនឹងចាប់ផ្ដើមធ្វើចាប់ពីខែមិថុនាឆ្នាំ2019ខាងមុខនេះចិនរិនពូអញ្ចឹងនេះគឺជាដំណើរការនៃការកសាងភាពជាម្ចាស់ដោយចាប់ផ្ដើមចេញពីប្រសង់ធ្វើជាគំរូប្រសង់ធ្វើជាទីពឹងនឹងដើមមុនគេ
ព្រោះប្រសងបានមើលឃើញហើយថាអ្នកដឹកនាំខ្មែរយើងបាត់បង់ភាពជាម្ចាស់អ្នកដឹកនាំខ្មែរយើងហ៊ុនសែនក្រៅពីផ្ដល់ឱកាសឲ្យយួនជិះជឿនខ្មែរផ្ដល់ឱកាសឲ្យយួនលៀបត្របាក់យុសេដ្ឋកិច្ចរបស់ខ្មែរហ៊ុនសែនអត់មានភាពជាម្ចាស់ទេដើម្បីកសាងភាពជាម្ចាស់ទួលតែប្រសងនឹងមានទីតាំងធ្វើកិច្ចការមានឱកាសបណ្ដុះមនសិការដល់ញាតិញោមទៅយើងអាចស្ដារនឹងបណ្ដុះមនសិការជាតិនឹងឧត្តមគតិជាតិនឹងបានរឹងមាំដោយចាប់ផ្ដើមចេញពីប្រសងគឺប្រសងរបស់ក្រុមខ្ញុំកណាអាត្មាភាពនេះតែម្ដងអញ្ចឹងការផ្សាយរបស់ខ្ញុំកណាអាត្មារួមទាំងការផ្ដល់អនុសាសន៍ចុងក្រោយសន្មតដល់ពលវិលានឹងបញ្ចប់សូមប្រគិនពោនិងជូនពោដល់ញាតិញោមសាធុសប្បុរសទាំងអស់សូមមកជួបតែនឹងសេចក្តីសុខសេចក្តីចម្រើនគ្រប់ទិន្ទិវិរត្រីគ្រប់ទីកន្លែងការផ្សាយរបស់ខ្ញុំកណាអាត្មាទាំង4ព្រះអង្គសន្មតបញ្ចប់តែប៉ុណ្ណេះសូមនមស្ការលានិងចម្រើនពោលា